រឿងស្ដេចដំរីឆាត់ទាន់អតីតជាតិព្រះបរមពោធិសត្វក្នុងសម័យកាលដែរព្រះពុទ្ធសាមណគោតមបរមគ្រូនៃយើងគង់នៅក្នុងវត្តចេតពុននេះឯក្រុងសាវត្ថីមានធីតាម្នាក់មានសទ្ធាជ្រះថ្លាក្នុងព្រះពុទ្ធសាសនាបានចូលមកសាងភ្នោះជាភិក្ខុនីរសៀលថ្ងៃមួយព្រះសាស្តាកំពុងតែសម្ដែងនៅព្រះធម៌ទេសនាខណៈនោះភិក្ខុនីក្រមុំបានចូលមកស្ដាប់ជាមួយនឹងភិក្ខុសង្ឃព្រមទាំងពុទ្ធបរិស័ទទាំងឡាយដែរភិក្ខុនីអង្គនោះបានសម្លឹងមើលព្រះដ៏មានព្រះភិក្ខមានរូបសម្បត្តិល្អស្រស់ក៏បានគិតថាតើអាត្មាអញធ្លាប់ជាភរិយារបស់ព្រះសាស្តាក្នុងអតីតជាតិដែរឬទេដោយមានឧបនិស្ស័យខ្ពស់នៅក្នុងព្រះពុទ្ធសាសនាទើបនាងរលឹកជាតិបានថាខ្លួនធ្លាប់កើតជាសត្វដំរីញីជាប្រពន្ធរបស់ស្ដេចដំរីឈ្មោលដែលកាលនោះគឺជាតួអង្គព្រះបរមពោធិសត្វហើយក៏មានសេចក្តីសប្បាយរីករាយយ៉ាងក្រៃលែងទើបនាងសោចដោយសំឡេងដ៏ខ្លាំងហើយនាងបានពិចារណាទៀតថានាងបានប្រើព្រានព្រៃឲ្យមកសម្លាប់ប្តីរបស់ខ្លួនទើបនាងយំសោកជាខ្លាំងភិក្ខុទាំងឡាយនាំគ្នាឆ្ងល់ជាពន់ពេកស្របពេលដែលព្រះសាស្តាញញឹមគ្រានោះព្រះសាស្តាក៏នាំនិទានជាដកមកត្រាស់សម្ដែងថាក្នុងអតីតជាតិដ៏យូរលង់ណាស់មកហើយមានដំរីឈ្មោលឈ្មោះឆាត់ទាន់មានភ្លុក6ពណ៌មានកម្លាំងខ្លាំងអាចហោះហើរនៅលើអាកាសបានរស់នៅក្នុងព្រៃហេមពៀនជាកន្លែងដែលស្ដុកស្ដំបំផុតមានផ្លែឈើនិងមើមឈើទាំងឡាយដ៏ច្រើនមិនខ្វះមានស្រះទឹកឆាត់ទាន់មួយដែលជាស្រះគ្មានមន្ទិលមានដំរីជាបរិវារចំនួន8000មានដំរីញី2ជាប្រពន្ធដំរីទី1ឈ្មោះនាងមហាសភ័ត្តាដំរីទី2ឈ្មោះនាងជលសភ័ត្តាថ្ងៃមួយស្ដេចដំរីឆាត់ទាន់បានបរិភោគការព្រៃនាងជលសភ័ត្តាបានឈរពីលើខ្យល់ស្លឹកឈើនិងមែកចាស់រួមនឹងស្រមោចព្រមទាំងអង្ក្រងបានធ្លាក់លើនាងចំណែកមហាសភ័ត្តាបានឈរពីក្រោមខ្យល់រយដោយលំអងផ្កាធ្លាក់ពីលើនាងជលសភ័ត្តាមានការអាក់អន់ចិត្តយ៉ាងខ្លាំងដោយគិតថាមើលគេរយលំអងផ្កាលើប្រពន្ធដែលជាទីស្រឡាញ់ជាទីគប់ចិត្តតែប៉ុណ្ណោះមួយថ្ងៃបន្ទាប់ដំរីជាបរិវារបាននាំយកផ្កាឈូកមានត្របក7ស្រទាប់ទៅថ្វាយស្ដេចដំរីឆាត់ទាន់ស្ដេចដំរីឆាត់ទាន់បានរយផ្កាឈូកលើខ្លួនហើយក៏ហុយដល់នាងមហាសភ័ត្តាខណៈនោះនាងជលសភ័ត្តាក៏អន់ចិត្តគិតថាគេស្រឡាញ់តែប្រពន្ធមួយហើយក៏ចងគំនុំនឹងដំរីឆាត់ទាន់បន្ថែមទៀតថ្ងៃមួយស្ដេចដំរីឆាត់ទាន់បានរៀបចំប្រគេនផល្លានុផលទាំងឡាយដល់ព្រះបច្ចេកពុទ្ធចំនួន500អង្គនាងជលសភ័ត្តាក៏បានប្រគេនផល្លានុផលដល់ព្រះបច្ចេកពុទ្ធចំនួន500អង្គដែរហើយបានប្រាថ្នាថាសូមឲ្យខ្ញុំកើតទៅជាមហេសីរបស់ព្រះចៅក្រុងពារាណសីហើយមាននាមថាសុភ័ត្តាព្រមទាំងបានឱកាសដើម្បីសម្លាប់ស្ដេចដំរីឆាត់ទាន់នោះក្រោយមកដោយការឈឺចាប់និងភ្លើងប្រច័ណ្ឌបានដុតកម្ដៅនៅក្នុងទ្រូងយ៉ាងខ្លាំងធ្វើឲ្យនាងជលសុភ័ត្តាមិនអាចនឹងបរិភោគអ្វីៗបានឡើយហើយក៏បានស្លាប់ក្នុងគ្រានោះទៅហើយនាងដំរីនោះក៏បានកើតទៅជាមហេសីរបស់ព្រះរាជានៅក្រុងពារាណសីដែលមាននាមថាសុភ័ត្តាបន្ទាប់មកនាងបាននឹករលឹកដល់គំនុំរបស់នាងហើយក៏ស្លៀកដណ្ដប់ដោយសំពត់ចាស់រួចផ្ទុំនៅក្នុងប្រាសាទធ្វើហាក់ដូចជាឈឺព្រះរាជាបានចូលទៅរកព្រះនាងហើយក៏បានសួរនាំនាងក៏ប្រាប់ថានាងមានចំណងមួយព្រះរាជាសួរថាតើមានចំណងអ្វី
ដែលយើងរកឲ្យនាងមិនបាននោះព្រះនាងក៏បានប្រាប់ទៅស្វាមីថាសូមឲ្យព្រះអង្គប្រមូលព្រានព្រៃទាំងអស់នៅក្នុងនគរកាសិនរដ្ឋក៏នាំចូលមកគាល់ព្រះរាជាដែលមានចំនួន 60000 នាក់នាងសុផតទាបានប្រាប់ទៅស្វាមីថាចង់បានភ្លុកដំរី6ពណ៌របស់ស្ដេចដំរីឆាត់ទាន់នៅឯព្រៃហេមពៀនព្រះនាងសុផតទាបានជ្រើសរើសមើលព្រានព្រៃក៏ឃើញថាមានព្រានព្រៃម្នាក់ឈ្មោះសោនុត្តរៈដោយមានរូបរាងខុសពីមនុស្សធម្មតាដែលមានកម្លាំងខ្លាំងស្មើនឹងកម្លាំងដំរី5មានមាឌធំខ្ពស់និងចិញ្ចើមត្រង់ហើយភ្នែកពណ៌ក្រហមទៀតផងព្រះនាងបានឲ្យគេយកដែកទាំងឡាយដើម្បីធ្វើជាឧបករណ៍ចូលព្រៃមានដូចជាពូថៅកំបិតរណាពន្លាកជាដើមនៅពេលវេចខ្ចប់ហើយបានហៅព្រានព្រៃនោះឲ្យចូលមកហើយបានឲ្យសាកល្បងស្ពាយនៅបង្វិចនោះព្រានសោនុត្តរៈបានលើកបង្វិចស្ពាយហាក់ដូចជាគេលើកស្បោងមលូស្លាព្រានសោនុត្តរៈនោះបានដើរអស់7ឆ្នាំ7ខែនិង7ថ្ងៃទើបទៅដល់ព្រៃដែលស្ដេចដំរីឆាត់ទាន់រស់នៅព្រមទាំងបន្លាផងទាំងឡាយដែលត្រូវកាប់ឆ្ការយកមកធ្វើជាផ្លូវព្រានសោនុត្តរៈបានឈរលបមើលអំពីដំណើររបស់ស្ដេចដំរីហើយក៏បានដឹងថាដំរីនេះមានមាឌធំណាស់ប៉ុន្តែវាគោរពព្រះបច្ចេកពុទ្ធណាស់ហើយក៏ចូលទៅលួចស្បង់របស់ព្រះបច្ចេកពុទ្ធមកពាក់ហើយក៏ជីករូងដាំសសរនៅឯទីនោះដើម្បីរងចាំបាញ់ដំរីឆាត់ទាន់ក្នុងពេលក្រោយមកដំរីឆាត់ទាន់បានទៅងូតទឹកនៅក្នុងស្រះឆាត់ទាន់នោះហើយក៏មកឈរនៅលើទីទូលដែលនាយព្រានសោនុត្តរៈបានរៀបចំទុកនាយព្រានបានដឹងថាដំរីបានឈរនៅលើរណ្ដៅរបស់ខ្លួនហើយក៏ទាញធ្នូដែលជ្រលក់ទៅដោយថ្នាំពឹសបាញ់ដំរីត្រង់រង្វង់ផ្ចិតដំរីឆាត់ទាន់ត្រូវព្រួញដោតទម្លុះត្រង់ផ្ចិតហើយក៏មិនអាចអត់ទ្រាំនឹងសេចក្តីទុក្ខបានឡើយហើយក៏ស្រែកជាសំឡេងយ៉ាងខ្លាំងដំរីជាបរិវារចំនួន 8000 ក៏មកប្រជុំគ្នាគិតថាយើងនឹងសម្លាប់អ្នកណាដែលបៀតបៀនស្ដេចរបស់យើងស្ដេចដំរីក៏បានដេញឲ្យទៅវិញទាំងអស់រួមនឹងនាងមហាសុផតទាជាដំរីប្រពន្ធផងដែរពេលនោះស្ដេចដំរីក៏បានដឹងថានាយព្រានកំពុងនៅពីក្រោមហើយក៏យកជើងឈូសដីចាប់នាយព្រានបំរុងនឹងសម្លាប់ប៉ុន្តែដោយបានឃើញទង់ជ័យរបស់ព្រះអរហន្តក៏គិតថាបណ្ឌិតទាំងឡាយមិនគួរបៀតបៀនទង់ជ័យរបស់ព្រះអរហន្តឡើយហើយក៏បានទូន្មានដល់នាយព្រានក៏បានប្រាប់តាមដំណើររឿងដល់ស្ដេចដំរីស្ដេចដំរីក៏បានប្រាប់ទៅនាយព្រានថានាងមានគំនុំនឹងយើងហើយប្រាថ្នាដើម្បីសម្លាប់យើងឥឡូវនេះអ្នកចូលអាយកភ្លុករបស់យើងទៅចោះទាន់យើងនៅមានជីវិតព្រានព្រៃនោះក៏បានយករណាកំបិតពន្លាកមកអាភ្លុកដំរីបណ្ដាឲ្យហូរឈាមចេញពីមាត់ផងពីពោះដំរីផងហើយគាស់កាត់យកភ្លុកបានសម្រេចដំរីពោធិសត្វក៏បានស្លាប់បាត់បង់ជីវិតក្នុងគ្រានោះទៅមុននឹងស្លាប់ដំរីពោធិសត្វបានអធិដ្ឋានឲ្យព្រានព្រៃនោះបានទៅដល់នគរពារាណសីតែក្នុងរយៈពេល7ថ្ងៃប៉ុណ្ណោះវេលាដែលផែនការបានសម្រេចហើយទើបព្រានព្រៃនោះយកភ្លុកដំរី6ពណ៌ទៅថ្វាយព្រះនាងសុផតទាព្រះនាងសុផតទាគ្រាន់តែបានឃើញភ្លុកដំរីភ្លាមក៏គិតថាប្តីរបស់ខ្លួនពីអតីតជាតិបានស្លាប់ហើយក៏បានយំសោយសោកជាពន់ពេកក្រៃស្រណោះប្តីដោយដឹងថាខ្លួនខុសហើយព្រោះតែភ្លើងប្រច័ណ្ឌរបស់ខ្លួនបានឲ្យគេទៅសម្លាប់ប្តីជាទីស្នេហារបស់ខ្លួនហើយក៏ចុកណែនក្នុងអរាយ៉ាងខ្លាំងបណ្ដាលឲ្យដាច់ខ្យល់ស្លាប់ក្នុងគ្រានោះហងលុះបញ្ចប់ព្រះធម៌ទេសនាភិក្ខុនៃអង្គនោះបានសម្រេចនៅព្រះអរហត្តផលទើបព្រះសាស្តា
បញ្ចប់និទានជាដកថាព្រះនាងសុផតទាបានមកជាភិក្ខុនៃអង្គនេះចំណែកឯសោនត្រព្រានបានមកជាទេវទត្តស្ដេចដំរីឆាត់ទាន់បានមកជាអង្គតថាគតនេះឯងនិទានជាដករឿងស្ដេចដំរីឆាត់ទាន់សូមចប់តែត្រឹមនេះសូមអនុមោទនារឿងព្រះបាទអាជាសតុព្រះបាទអាជាសតុគឺជាព្រះរាជាដែលគ្រប់គ្រងនៃដែនមគធៈនានគររាជក្រឹសព្រះបិតាព្រះនាមពំពិសានិងព្រះមាតាព្រះនាមវេទេហីព្រះអង្គត្រូវបានព្រះញាតិថ្វាយព្រះនាមយ៉ាងនេះព្រោះការព្រះនាងវេទេហីទ្រង់ចាញ់ព្រះគភ៌ព្រះនាងតែងតែប្រាថ្នាសោយនៅព្រះលោហិតរបស់ព្រះរាជាដែលជាស្វាមីរបស់ព្រះនាងពពួកព្រាហ្មណ៍ទាំងឡាយបានព្យាករណ៍ថាកុមារម្នាក់នេះនឹងបានជាសត្រូវរបស់ព្រះរាជាហេតុនោះហើយទើបព្រះញាតិថ្វាយព្រះនាមយ៉ាងនេះក្នុងន័យថាអ្នកមានកំណើតដែលមិនមែនជាសត្រូវពេលព្រះរាជកុមារចម្រើនវ័យឡើងទ្រង់ជាទីពេញព្រះហឫទ័យនៃព្រះមាតានិងព្រះបិតាព្រះបាទពំពិសាបានតែងតាំងព្រះរាជកុមារក្នុងតំណែងជាព្រះឧបរាជនៅក្នុងព្រះរាជនគរដោយជឿតាមការញុះញង់របស់ទេវទត្តព្រះរាជកុមារមានបំណងចង់ធ្វើគុតព្រះបិតាដើម្បីដណ្ដើមព្រះរាជសម្បត្តិព្រះបាទពំពិសាដឹងសេចក្តីយ៉ាងនោះហើយដោយហេតុតែស្រឡាញ់ពេញចិត្តបុត្រានោះទ្រង់ក៏បានលើកទោសហើយប្រគល់ព្រះរាជសម្បត្តិដល់ព្រះរាជកុមារព្រះរាជកុមារនៅតែមិនទុកចិត្តហើយថែមទាំងមានការញុះញង់បន្ថែមទៀតអំពីទេវទត្តព្រះរាជកុមារបានបញ្ជាឲ្យយកព្រះបិតារបស់ខ្លួនទៅដាក់ក្នុងគុកងងឹតដោយបង្អត់អាហារដើម្បីឲ្យព្រះបិតារបស់ទ្រង់សុគតព្រះនាងវេទេហីដែលជាមាតាបានលួចលាក់យកអាហារទៅឲ្យព្រះស្វាមីបានសោយជារឿយលុះក្រោយមកដំណឹងនេះបានឮដល់ព្រះបាទអាជាសតុទ្រង់បានហាមឃាត់ដាក់បញ្ជាកុំឲ្យឆ្មាំគុកអនុញ្ញាតឲ្យព្រះមេតាយាងចូលទៅសួរសុខទុក្ខព្រះបិតាទៀតព្រះបាទពំពិសាតែងតែធ្វើសមាធិបែរមុខទៅរកសំណាក់ព្រះពុទ្ធគង់នៅនិងយាងដើរចង្ក្រមនៅក្នុងគុកងងឹតព្រះបាទអាជាសតុបានដឹងក៏បញ្ជាឲ្យជាងកាត់កោចូលទៅវះព្រះបាទទាយកប្រេងផ្សំជាមួយនឹងអំបិលលាបប្រឡាក់ទៅនឹងព្រះបាទទាដែលកំពុងហូរលោហិតនោះហើយយកទៅដុតរោលនឹងភ្លើងព្រះបាទពំពិសាដោយសារតែការរងទុក្ខវេទនាយ៉ាងក្រៃលែងមិនបានយូរប៉ុន្មានព្រះអង្គក៏ចូលទីវង្គតទៅក្នុងថ្ងៃនោះដែរព្រះរាជបុត្រារបស់ព្រះបាទអាជាសតុក៏ប្រសូតឡើងដោយហេតុថាការស្រឡាញ់បានជ្រោះជ្រាបពេញព្រះកាយរបស់ព្រះអង្គខណៈនោះព្រះបាទអាជាសតុបានមកអោបថើបបុត្រដោយក្តីស្នេហាព្រះនាងវេទេហីដែលជាមាតាបានស្រែកថាឯងចេះស្រឡាញ់បុត្រខ្លួនឯងដែរឬឯងដឹងទេកាលឯងនៅពីតូចឯងបានកើតទំនួញពឹសនៅជាប់នឹងដៃហើយស្រែកយំយ៉ាងខ្លាំងមាតាភីលៀងនិងស្រីស្នំខំលួងយ៉ាងណាក៏មិនបាត់ហើយបានយកឯងទៅថ្វាយព្រះបិតាកំពុងប្រជុំព្រះអង្គបានយកព្រះឱរសរបស់ទ្រង់បឺតជញ្ជក់ម្រាមដៃរបស់ឯងរហូតបែកខ្ទុះចេញមកព្រះអង្គក៏លេបខ្ទុះនោះចូលទៅក្នុងពោះរបស់ព្រះអង្គទើបឯងបាត់យំព្រះបាទអាជាសតុបានឮកាលណាកើតពីបដិសារីអួលណែនព្រះហឫទ័យសោកស្ដាយនៅកំហុសឆ្គងរបស់ខ្លួនក៏បានយំខ្សឹកខ្សួលរហូតសន្លប់បាត់ស្មារតីពេលដឹងខ្លួនឡើងវិញក៏បាននឹករលឹកដល់ព្រះបិតារបស់ខ្លួនហើយបានបញ្ជាឲ្យគេដោះលែងព្រះអង្គព្រះរាជឱមាត្យបានទូលថាព្រះបាទពំពិសាសោយតិវង្គតហើយទ្រង់ក៏យំសោកស្ដាយយ៉ាងក្រៃលែងហើយបានរៀបចំនិងចាត់ចែងបូជាសពព្រះបិតាក្នុងពេលនោះទៅព្រះរាជាអង្គនេះតាំងពីថ្ងៃព្យាយាមផ្ដាច់ព្រះជន្មរបស់ព្រះបិតាខ្លួនមកទ្រង់មិនអាចដើម្បីនឹងផ្ទុំឲ្យលងលក់បានឡើយពេលថ្មិចព្រះនេត្រាទាំងពីរចុះដោយតាំងព្រះតីថានឹងលក់ក៏តក់ស្លុតយ៉ាងខ្លាំងដូចត្រូវរំពេងរាប់រយចាក់ដោតទ្រង់
ក៏ភ្ញាក់ភ្លាមដោយការភ័យរន្ធត់ហួសប្រមាណដោយបានការណែនាំអំពីពេទ្យជីវៈព្រះរាជាក៏បានសម្រេចព្រះហឫទ័យចូលទៅគាល់ព្រះសម្មាសម្ពុទ្ធក្រោយពីបានស្ដាប់ព្រះធម៌ទេសនាព្រះពុទ្ធដ៏មានព្រះភិក្ខរួចហើយទ្រង់ក៏ជ្រះថ្លាសូមដល់នៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងជាទីរលឹកតាំងចិត្តគោរពប្រតិបត្តិតាមឱវាទរបស់ព្រះពុទ្ធដ៏មានព្រះភិក្ខធ្វើសក្ការៈក្នុងព្រះពុទ្ធសាសនានេះព្រះអង្គក៏បានផ្គត់ផ្គង់ឧបត្ថម្ភនៅក្នុងការធ្វើសង្ឃានាដែលដឹកនាំដោយព្រះមហាកស្សបៈក្រោយពីចូលគាល់ព្រះសាស្តាស្ដាប់នៅព្រះធម៌ទេសនាហើយទ្រង់ក៏អាចផ្ទុំលក់បានធ្វើសក្ការៈបូជាយ៉ាងធំចំពោះព្រះរតនត្រ័យដែលមិនអាចមានព្រះធម៌ជនណាអាចមានសទ្ធាស្មើព្រះអង្គឡើយព្រះអង្គតែងតែយកព្រះតីទុកដាក់ធ្វើបុណ្យទានចំពោះព្រះសាសនានេះរហូតដល់ព្រះអង្គបានអស់ព្រះជន្មសគុតទៅប្រសិនបើព្រះបាទអជាសតុមិនបានផ្ដាច់ព្រះជន្មព្រះបិតាទេព្រះអង្គប្រថាប់លើអាសនៈនេះឯងទ្រង់នឹងបានសម្រេចសោតាបត្តផលក្នុងការដែលបានស្ដាប់ព្រះធម៌ទេសនារបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់តែដោយសារតែទ្រង់សេពគប់មិត្តអាក្រក់ដូចជាទេវទត្តទើបកើតអន្តរាយដល់ព្រះអង្គសូម្បីតែព្រះបាទអជាសតុនេះចូលគាល់ព្រះតថាគតដល់ព្រះរតនត្រ័យជាទីពឹងជាទីរលឹកក៏ដោយពេលស្លាប់ទៅព្រះបាទអជាសតុបានធ្លាក់ទៅក្នុងអនន្តរាយកម្មកើតជាសត្វនរករងទុក្ខវេទនាក្នុងលោហៈគម្ពីរនរកដែលមានផ្ទះទង់ដែងដាំពុះស្ងោររាងកាយសត្វនរកនោះលិចចុះទៅខាងក្រោម 30000 ឆ្នាំអណ្ដែតឡើងខាងលើ 30000 ឆ្នាំបើគិតទៅរាប់លានកោដឆ្នាំនៅឯឋានមនុស្សលោកព្រះសម្មាសម្ពុទ្ធបានព្យាករណ៍ថាពេលព្រះបាទអជាសតុរួចពីកំណើតសត្វនរកនេះហើយមកកើតជាមនុស្សវិញដោយសារតែផលបុណ្យរបស់ទ្រង់នឹងបានត្រាស់ដឹងជាព្រះបច្ចេកពុទ្ធមួយអង្គពេលដែលព្រះឧត្តយកុមារដែលជាព្រះបុត្រារបស់ព្រះបាទអជាសតុកាលចម្រើនវ័យឡើងព្រះកុមារបានប្រព្រឹត្តតាមគន្លងរបស់ព្រះបិតារបស់ខ្លួនព្រះកុមារបានធ្វើឃាតព្រះបាទអជាសតុក្នុងរាជវង្សនោះមានការសម្លាប់ព្រះបិតារបស់ខ្លួនរហូតដល់ទៅ5ជួររាជការគ្មានអំណាចអ្វីខ្លាំងជាងអំណាចកម្មបានឡើយដូច្នេះហើយពុទ្ធបរិស័ទគួរតែរៀនសូត្រត្រង់ត្រាប់ស្ដាប់ធម្មទេសនាឲ្យបានជារឿយត្រូវចេះធ្វើបុណ្យដាក់ទានរក្សាសិលគោរពប្រតិបត្តិថែទាំឪពុកម្ដាយរបស់ខ្លួនដោយសេចក្តីមិនប្រមាទដើម្បីជៀសវាងកុំឲ្យកំណើតថ្មីធ្លាក់ទៅក្នុងឋាននរករឿងព្រះបាទអជាសតុនាពេលនេះសូមចប់តែត្រឹមនេះសូមអនុមោទនានាសម័យថ្ងៃមួយព្រះបាទអជាសតុមានបំណងចង់ប្រារព្ធពិធីដើម្បីឲ្យព្រះបិតារបស់ព្រះអង្គយាងទៅកើតនៅឯឋានសួគ៌លំដាប់គ្រានោះព្រះបាទអជាសតុក៏បានសួរទៅកាន់ព្រះពុទ្ធដូចមានសេចក្តីដំណើរថាតើព្រះអង្គអាចជួយប្រារព្ធពិធីដើម្បីឲ្យព្រះបិតារបស់ខ្ញុំកូនណាយាងទៅកើតនៅឯឋានបរមសុខបានទេព្រះពុទ្ធក៏មានបន្ទូលសួរតបទៅព្រះបាទអជាសតុវិញថាតើព្រះអង្គមានវិធីណាដែលអាចធ្វើឲ្យដុំថ្មអណ្ដែតលើទឹកនិងធ្វើឲ្យប្រេងលិចចុះទៅក្នុងទន្លេបានទេព្រះបាទអជាសតុក៏បានឆ្លើយតបទៅកាន់ព្រះពុទ្ធវិញថាមិនអាចទេព្រះអង្គព្រោះវាជាច្បាប់របស់ធម្មជាតិព្រះពុទ្ធក៏មានបន្ទូលតបទៅព្រះបាទអជាសតុវិញថាប្រសិនបើបុព្វបុរសរបស់ព្រះអង្គបានប្រព្រឹត្តនៅអំពើល្អច្បាស់ជាអណ្ដែតឡើងដូចជាប្រេងនៅពេលដែលយើងចាក់ចូលទៅក្នុងទឹកក៏ប៉ុន្តែបើពួកគេប្រព្រឹត្តនៅអំពើអាក្រក់ច្បាស់ជាលិចចូលទៅក្នុងទន្លេដូចជាដុំថ្មដែលយើងដាក់ចូលទៅក្នុងទឹកអញ្ចឹងនោះឯងព្រះពុទ្ធក៏មានបន្ទូលសួរបន្ថែមទៅកាន់ព្រះបាទអជាសតុថាតើព្រះអង្គមានពិធីណាដែលអាចកែប្រែច្បាប់ធម្មជាតិបានទេព្រះបាទអជាសតុក៏ឆ្លើយតបទៅព្រះពុទ្ធថាមិនមាននោះទេព្រះអង្គព្រះពុទ្ធក៏មានបន្ទូលតបទៅព្រះបាទអជាសតុវិញថាយើងទាំងអស់គ្នាក៏ជាផ្នែកមួយរបស់ធម្មជាតិនោះដែរមិនថាកុសលកម្មឬអកុសលកម្មណា
ដែលបុគ្គលបានប្រព្រឹត្តហើយរមែងឲ្យផលទៅបុគ្គលនោះវិញជាក់ជាមិនខានដោយពុំមានពិធីកម្មណាអាចរំដោះឬបញ្ជាបានឡើយសូមអនុមោទនាព្រះបរមសាស្តាកាលទ្រង់គង់ប្រថាប់នៅចេតពុនមហាវិហារទ្រង់ប្រារព្ធភិក្ខុមួយអង្គដែលជាអ្នកចិញ្ចឹមមាតាបិតាត្រាស់នៅព្រះធម៌ទេសនានេះថាក្នុងក្រុងសាវត្ថីមានកុលបុត្រម្នាក់ជាបុត្រតែមួយក្នុងត្រកូលសេដ្ឋីដែលមានសម្បត្តិ16កោដកុលបុត្រនោះជាទីស្រឡាញ់ជាទីចម្រើនចិត្តនៃមេត្តាបិតាដ៏ក្រៃលែងថ្ងៃមួយកុលបុត្រនោះកំពុងនៅលើប្រាសាទបានបើកសីហបញ្ជាសម្លឹងមើលមកថ្នល់ធំឃើញពពួកមហាជនកាន់កម្រងផ្កានិងគ្រឿងក្រអូបជាដើមទៅកាន់ព្រះចេតពុនមហាវិហារដើម្បីនឹងជួបជុំគ្នាស្ដាប់នៅព្រះធម៌ទេសនាទើបគិតថាសូម្បីយើងក៏ត្រូវទៅនឹងគេដែរកាលគិតដូច្នោះហើយទើបបានចាត់ចែងនៅកម្រងផ្កានិងគ្រឿងក្រអូបនាំយកទៅកាន់ព្រះវិហារប្រកបដោយសទ្ធាថ្វាយសម្ពុតភេទជ្ជៈនិងទឹកជាដើមដល់ភិក្ខុសង្ឃហើយបូជាដល់អង្គព្រះដ៏មានព្រះភិក្ខដោយកម្រងផ្កានិងគ្រឿងក្រអូបទាំងឡាយថ្វាយបង្គំរួចក៏អង្គុយស្ដាប់ព្រះធម៌ក្នុងទីដ៏សមគួរកាលកុលបុត្រនោះបានស្ដាប់ព្រះធម៌ទេសនាហើយក៏បានឃើញទោសក្នុងកាមទាំងឡាយនិងបានកំណត់អានិសង្សនៃបុព្វជាលុះដល់បរិស័ទគ្រប់គ្នាត្រឡប់ទៅវិញអស់ហើយទើបថ្វាយបង្គំព្រះដ៏មានព្រះភិក្ខទូលសុំបុព្វជាព្រះអង្គទ្រង់ត្រាស់ដល់កុលបុត្រនោះយ៉ាងនេះថាព្រះតថាគតទាំងឡាយមិនញ៉ាំងបុត្រដាយមេត្តាបិតាមិនទាន់បានអនុញ្ញាតឲ្យបុព្វជានោះឡើយកុលបុត្រនោះកាលបានស្ដាប់នៅព្រះពុទ្ធដីកាដូច្នោះហើយទើបថ្វាយបង្គំព្រះដ៏មានព្រះភិក្ខក្រាបទូលលាត្រឡប់ទៅគេហដ្ឋានវិញដល់ហើយបានក្រាបសំពះមេត្តានិងបិតាដោយសេចក្តីគោរពរួចពោលថាបបិទ្ធលោកឪពុកនិងអ្នកម្ដាយកូននឹងបួសក្នុងសំណាក់ព្រះតថាគតលំដាប់នោះមេត្តាបិតារបស់កុលបុត្របានស្ដាប់ពាក្យរបស់កូនហើយក៏មានសភាពដូចជាបែកបេះដូងជា7ចម្រៀកព្រោះមានបុត្រតែមួយញាប់ញ័រទៅដោយសេចក្តីស្នេហាចំពោះបុត្របានពោលថាកូនសម្លាញ់កូនជាទំពាំងនៃត្រកូលហាក់ដូចជាកែវភ្នែកឬដូចជាជីវិតរបស់យើងទាំងពីរនាក់ឪពុកនិងម៉ែបើវាចាកកូនហើយនឹងមានជីវិតបានដូចម្ដេចទៅជីវិតរបស់យើងទាំងពីរក៏ចាស់ណាស់ទៅហើយនឹងស្លាប់ក្នុងថ្ងៃនេះថ្ងៃស្អែកឬខែស្អែកយ៉ាងនេះហើយកូននៅតែប្រាថ្នាចាកចោលឪពុកម្ដាយទៅទៀតឬធម្មតាបុព្វជាគឺជាបុគ្គលធ្វើបានដោយលំបាកក្រៃលែងកាលត្រូវការត្រជាក់រមែងបានក្តៅកាលត្រូវការក្តៅក៏រមែងបានត្រជាក់ហេតុដូចនោះកូនកុំបួសឡើយកុលបុត្រនោះបានស្ដាប់ឮពាក្យរបស់មាតាបិតាដូច្នោះហើយក៏ដល់នៅទុកទោមនោះអង្គុយអោនមុខសៅសោកមិនបរិភោគអាហារអស់7ថ្ងៃលំដាប់នោះមាតាបិតារបស់កុលបុត្រនោះបានគិតគ្នាថាបើកូនរបស់យើងមិនបាននៅការអនុញ្ញាតឲ្យបួសទេមុខតែនឹងស្លាប់ជាមិនខានហើយយើងនឹងមិនបានឃើញមុខកូនទៀតឡើយ
តែបើកូនបាននៅរស់ទោះក្នុងភេទជាអ្នកបួសយើងគង់នឹងបានជួបប្រទះឃើញមុខតទៅទៀតកាលបានគិតគ្នាហើយទើបអនុញ្ញាតថាណែកូនសម្លាញ់មេត្តាបិតាអនុញ្ញាតឲ្យកូនហើយចូលកូនបួសចោះកុលបុត្រនោះបានស្ដាប់ដូច្នោះមានចិត្តត្រេកអរបង្អោនសរីរៈទាំងអស់ចុះក្រាបទាបបាតទាននៃមេត្តាបិតាថ្វាយបង្គំលាចេញពីក្រុងសាវត្ថីទៅកាន់វត្តចេតពុនមហាវិហារទៅដល់ហើយបានក្រាបបង្គំព្រះភគវាទូលសូមបុព្វជានឹងព្រះអង្គព្រះបរមសាស្តាបានត្រាស់បង្គាប់ឲ្យភិក្ខុមួយអង្គបំពោះកុលបុត្រនោះជាសាមណេរចាប់តាំងអំពីសាមណេរបួសហើយលៀបសក្ការៈបានកើតឡើងយ៉ាងច្រើនដល់លោកសាមណេរនោះបានញ៉ាំងអាចារ្យនិងឧបជាឲ្យត្រេកអរលុះគម្រប់ព្រះជន្មហើយក៏បានឧបសម្បទាជាភិក្ខុសិក្សាព្រះធម៌ព្រះវិន័យបាន5ព្រះវស្សាក៏គិតថាយើងនៅក្នុងទីនេះច្របូកច្របល់ទៅដោយពពួកញាតិជាដើមមិនសមគួរដល់យើងឡើយព្រះភិក្ខុប្រាថ្នានឹងបំពេញនៅវិបស្សនាធុរៈទើបរៀនព្រះកម្មដ្ឋានក្នុងសំណាក់ព្រះឧបជាហើយចេញអំពីចេតពុនមហាវិហារទៅកាន់បញ្ចនន្តគ្រាមបានអាស្រ័យនៅសេនាសនៈក្នុងព្រៃនាបញ្ចនន្តគ្រាមនោះឯងភិក្ខុអង្គនោះចម្រើនវិបស្សនាក្នុងទីនោះសូម្បីព្យាយាមដល់ទៅ12ឆ្នាំក៏មិនអាចញ៉ាំងនៅគុណវិសេសឲ្យកើតឡើងបានឡើយចំណែកមេត្តាបិតារបស់ភិក្ខុវិញពេលវេលាបានកន្លងទៅពួកជនទាំងឡាយដែលជាអ្នកធ្វើស្រែឬជាអ្នកជួញដូរឲ្យលោកសេដ្ឋីបានកាន់យកនូវសម្បត្តិនោះជារបស់ខ្លួនតាមដែលខ្លួនពេញចិត្តសូម្បីតែទាសកម្មករក្នុងផ្ទះជាដើមក៏កាន់យកមាសប្រាក់និងរបស់របរផ្សេងរត់ចេញពីផ្ទះអស់ទៅក្រោយមកជនទាំងពីរនាក់នោះធ្លាក់ខ្លួនដល់នៅសេចក្តីទុក្ខលំបាកមិនមានអ្នកទំនុកបម្រុងសូម្បីតែម្នាក់ឡើយត្រូវលក់ផ្ទះហើយក៏មិនមានទីអាស្រ័យនៅដល់នៅភាពជាបុគ្គលដែលគួរឲ្យអាណិតក្រៃលែងជនទាំងពីរត្រូវស្លៀកដណ្ដប់ដោយសម្ពុតចាស់កាន់អំបែងដើរសុំទានគេអាស្រ័យនៅក្រោមដើមឈើឬសម្រាប់ផ្ទះអ្នកដទៃក្នុងកាលនោះមានភិក្ខុមួយអង្គចេញចាកអំពីចេតពុនមហាវិហារទៅដល់ទីនៅនាបញ្ចនន្តគ្រាមចូលទៅក្នុងព្រៃដែលជាទីលំនៅនៃភិក្ខុបញ្ចបុត្ររបស់សេដ្ឋីអនាថានោះឯងភិក្ខុសេដ្ឋីបុត្របានសួរថាលោកដ៏មានអាយុតើនិមន្តមកពីណាភិក្ខុអង្គនោះក៏បានឆ្លើយថាខ្ញុំព្រះករុណាមកអំពីចេតពុនមហាវិហារព្រះភិក្ខុសេដ្ឋីបុត្រក៏បានសួរដល់ការគង់នៅជាសុខរបស់ព្រះបរមសាស្តានិងព្រះមហាសាវកជាដើមហើយក៏បានសួរដល់មេត្តាបិតារបស់ខ្លួនលោកដ៏មានអាយុត្រកូលឈ្មោះសេដ្ឋីនោះក្នុងក្រុងសាវត្ថីតើសុខសប្បាយជាទេភិក្ខុតបថាអាវុសោលោកកុំសួរនាំដល់ត្រកូលនោះឡើយភិក្ខុសេដ្ឋីបុត្រសួរថាតើយ៉ាងដូចម្ដេចលោកដ៏មានអាយុភិក្ខុនោះបានរៀបរាប់ថាត្រកូលនោះខ្ញុំព្រះករុណាបានឮមកថាមានកូនប្រុសតែមួយហើយកូននោះបានចេញបួសក្នុងព្រះពុទ្ធសាសនាចាប់តាំងពីកូនចេញទៅបួសកាលណាត្រកូលនោះក៏មានការធ្លាក់ចុះវិនិច្ឆ័យហិនហោចនៅទ្រព្យសម្បត្តិជាបន្តបន្ទាប់ឥឡូវនេះសេដ្ឋីទាំងពីរនោះជាមនុស្សអត់ទ្រព្យកំព្រីកំព្រាគួរឲ្យអាណិតយ៉ាងក្រៃលែងគាត់ទាំងពីរកាន់អំបែងដើរសូមទានអាស្រ័យនៅតាមសម្យាផ្ទះរបស់អ្នកដទៃភិក្ខុសេដ្ឋីបុត្រស្ដាប់ហើយក៏មិនអាចនឹងទប់ចិត្តបានទឹកភ្នែកក៏ស្រក់មកជោគព្រះនេត្រាយំញ័រញាក់អស់ទាំងខ្លួនក្នុងពេលនោះឯងភិក្ខុនោះឃើញដូច្នោះសួរថាអាវុសោ
មិនដេចបានជាលោកយំភិក្ខុសេដ្ឋីបុត្រតបថាលោកដ៏មានអាយុអ្នកទាំងពីរនោះជាមេដាបិតារបស់ខ្ញុំករុណាភិក្ខុពោលថាមេដាបិតារបស់អវុសោដល់នៅសេចក្តីវិនាសព្រោះអាស្រ័យអវុសោនឹងហើយចូលអវុសោទៅបដិបត្តិមេដាបិតានោះទៅភិក្ខុសេដ្ឋីបុត្រគិតថាអាត្មាអញសូម្បីព្យាយាមអស់12ឆ្នាំក៏មិនអាចសម្រេចបាននៅមគ្គផលអ្វីឡើយគឺយើងជាបុត្រអភ័ព្វប្រយោជន៍អ្វីដោយទ្រព្យគឺបុព្វជានេះឯងអាត្មាអញនឹងសឹកទៅជាក្រហមចិញ្ចឹមមេដាបិតានឹងជាបុគ្គលមានសុគតិភពប្រព្រឹត្តទៅនៅក្នុងជាតិខាងមុខបានដែរគិតដូច្នេះហើយក៏បានប្រគល់កន្លែងនៅក្នុងព្រៃដល់ភិក្ខុនោះដែលជាព្រះថេរៈហើយស្អែកឡើងទើបចេញអំពីព្រៃទៅដោយលំដាប់ផ្លូវរហូតដល់វិហារខាងក្រោយព្រះចេតពុនមិនឆ្ងាយពីក្រុងសាវត្ថីកន្លែងត្រង់នោះមានផ្លូវបែកជាពីរផ្លូវមួយទៅក្រុងសាវត្ថីហើយផ្លូវមួយទៀតទៅកាន់ព្រះចេតពុនមហាវិហារព្រះភិក្ខុឈប់ហើយរេរានៅទីនោះដោយគិតថាទៅរកព្រះមេដាបិតាមុនឬទៅគាល់ព្រះទុសពលមុនណហើយគិតទៀតថាយើងមិនបានជួបមេដាបិតាយូរហើយក៏ពិតមែនតែចាប់ពីពេលនេះទៅយើងនឹងគាល់ព្រះពុទ្ធជាម្ចាស់បានដោយលំបាកថ្ងៃនេះយើងនឹងគាល់ព្រះអង្គហើយស្ដាប់ព្រះធម៌ទេសនាសិនស្អែកឡើងសឹមទៅរកមេដាបិតាពីព្រលឹមគិតហើយព្រះភិក្ខុក៏លះបង់ផ្លូវទៅទីក្រុងសាវត្ថីព្រោះមានឧបនិស្ស័យល្អជាគ្នាទើបចូលកាន់មេគាទៅកាន់មហាវិហារចេតពុនក៏បានមកដល់មហាវិហារក្នុងពេលល្ងាចក្នុងថ្ងៃនោះឯងព្រះសាស្តាទ្រង់ត្រួសមើលឧបនិស្ស័យនៃសត្វក្នុងវេលាជិតភ្លឺទ្រង់ទតឃើញឧបនិស្ស័យនៃភិក្ខុអង្គនោះទើបព្រះអង្គទ្រង់ត្រាស់ពរនាគុណនៃមេដាបិតាក្នុងពេលដែលភិក្ខុនោះនិមន្តមកដល់ភិក្ខុនោះឈរនៅខាងក្រោយបំផុតនៃបរិស័ទស្ដាប់ព្រះធម្មកថាដ៏ពីរោះទើបរំលឹកថាអាត្មាអញគិតថានឹងទៅគាល់ព្រះសាស្តាទើបរំពឹងថាអាត្មាអញគិតថានឹងទៅជាក្រហមទើបអាចបដិបត្តិបំរុងបំរើមេដាបិតាបានប៉ុន្តែព្រះសាស្តាទ្រង់ត្រាស់ថាសំបីបុព្វជិតក៏ធ្វើនៅឧបការៈដល់មេដាបិតាបានដែរបើមិនបានមកគាល់ព្រះសាស្តាជាមុនទេយើងនឹងបាត់បង់នៅបុព្វជាដែលមានសភាពបែបនេះជាក់ជាពុំខានឥឡូវនេះយើងមិនសឹកជាក្រហមឡើយគឺនៅជាបុព្វជិតបែបនេះឯងហើយនឹងទំនុកបំរុងមេដាបិតាតទៅភិក្ខុអង្គនោះបានក្រាបបង្គំព្រះបរមសាស្តាលុះព្រលឹមឡើងបានចូលទៅកាន់រោងស្លាកទទួលយកភត្តាហារនិងយីគូដែរជាភិក្ខុនៅព្រៃ12ឆ្នាំបានដល់នៅភាពដូចជាអ្នកបរាជ័យហើយភិក្ខុនោះចេញអំពីព្រះចេតពុនចូលទៅកាន់ក្រុងសាវត្ថីគិតថានឹងទទួលយីគូមុនឬទៅរកមេដាបិតាមុនណហើយបានសម្រេចចិត្តថាទៅទទួលយីគូសិនព្រោះការមានដៃទទេចូលទៅរកមនុស្សកំព្រាជាការពុំសមគួរឡើយព្រះភិក្ខុទើបកាន់យកយីគូនិមន្តទៅឈរនៅខ្លោងទ្វារផ្ទះចាស់របស់មេដាបិតាទើបឃើញមេដាបិតាដើរសុំបបរយីគូហើយចូលទៅអាស្រ័យនៅនឹងសំយ៉ាផ្ទះរបស់អ្នកដតីអង្គុយនៅទីនោះដល់នៅភាពជាមនុស្សកំព្រានិងលំបាកតោកយ៉ាក់យ៉ាងក្រៃលែងព្រះភិក្ខុក៏មានសេចក្តីសោយសោកកើតឡើងមានទឹកភ្នែកហូរឈរនៅក្នុងទីចិត្តនោះមេដាបិតាសូម្បីឃើញកូនហើយក៏ចាំមិនបានមេដាបិតារបស់ភិក្ខុនោះសំគាល់ថាភិក្ខុនោះឈរដើម្បីបិណ្ឌបាតទើបពោលថាបបិទ្ធលោកម្ចាស់អើយចង្ហាន់បិណ្ឌបាតឬក៏អ្វីៗដែលគួរទំពាឆាន់ដែលនឹងគួរប្រគេនដល់លោកម្ចាស់នោះខ្ញុំព្រះករុណាមិនមានទេសូមនិមន្តទៅខាងមុខទៀតចុះព្រះភិក្ខុបានស្ដាប់ហើយក៏បន្ថែមសេចក្តីសោយសោកយ៉ាងខ្លាំងក្លា
ទឹកនេត្រាជោគព្រះភ័ក្ត្រដើមកអ៊ូលអាក់និយាយមិនរួចក្តុកក្តួលក្នុងចិត្តក្រៃលែងសូម្បីមេដាលពោលដូច្នោះ2-3 ដងក៏នៅឈរថ្មឹងក្នុងទីនោះឯងលំដាប់នោះបិតារបស់ភិក្ខុបាននិយាយនឹងភរិយាថាទៅមើលឲ្យចិត្តមើលជាបុត្ររបស់យើងទេដឹងមេដាក៏ក្រោកឡើងដើរទៅចិត្តមើលក៏ចាំបានមេដាទុនជង្គង់ចុះស្រែកយំពេញទំហឹងអោនក្រាបទៅចិត្តបាតទារបស់ភិក្ខុញ័រញាក់អស់ទាំងកាយដូចគេអង្រួនចំណែកបិតាក៏ស្រែកយំដើរទៅចិត្តកូនរបស់ខ្លួនគួរឲ្យស្រណោះក្រៃលែងភិក្ខុនោះឃើញមេដាបិតាដូច្នេះក៏មិនអាចនឹងទប់កាយបានក៏យំចេញសំឡេងមកក្រៅហ៊ូមួយផ្លែតក្រោយមកទើបភិក្ខុនោះខំទប់សេចក្តីសោកហើយពោលថាញោមទាំងពីរកុំគិតអ្វីឡើយអាត្មានឹងចិញ្ចឹមញោមទាំងពីរឲ្យជាសុខសាន្តព្រះភិក្ខុបានញ៉ាំងមេដាបិតាឲ្យកក់ក្ដៅក្នុងចិត្តហើយបានជូនយីគូដល់ញោមទាំងពីរនិងឲ្យគាត់អង្គុយក្នុងទីដ៏សមគួរមួយហើយបាននិមន្តទៅបិណ្ឌបាតនាំភិក្ខាហាមកជូនគាត់បរិភោគទៀតផងការដែលសួរដឹងថាគាត់បរិភោគឆ្អែតហើយទើបនិមន្តរកចង្ហាន់ដើម្បីខ្លួនឯងព្រះភិក្ខុបានរកកន្លែងដ៏សមគួរជូនឲ្យមេដាបិតាអាស្រ័យនៅហើយបានបដិបត្តិទំនុកបំរុងនៅញោមទាំងពីរដោយយកចិត្តទុកដាក់ជាទីបំផុតសូម្បីផាត់ដែលខ្លួនបានមកក៏ជូនដល់មេដាបិតាចំណែកខ្លួនឯងនិមន្តបិណ្ឌបាតបានក៏ឆាន់មិនបានក៏អត់បានសម្ពុតចាំវស្សាក៏ដោយសម្ពុតយ៉ាងណាមួយក៏ដោយក៏ជូនដល់មេដាបិតាហើយបោកគក់ជ្រលក់សម្ពុតចាស់ដែលញោមទាំងពីរស្លៀកដណ្ដប់ហើយដេប៉ះសម្រាប់ប្រើប្រាស់ស្លៀកដណ្ដប់ខ្លួនឯងថ្ងៃដែលភិក្ខុនោះបានចង្ហាន់មានតិចណាស់ថ្ងៃដែលមិនបានមានច្រើនជាងចំណែកសម្ពុតស្លៀកដណ្ដប់ដែលជាចីវររបស់លោកសៅហ្មងពេញទីកាលភិក្ខុចិញ្ចឹមបដិបត្តិមេដាបិតារហូតមកក៏មានរូបកាយស្គមស្គាំងទាំងសម្បុរក៏សៅហ្មងឆ្អឹងជំនីរគីមរគៀមរវើមរវាមទៅដោយសរសៃទាំងសាច់លឿងស្លេកទៀតផងព្រះភិក្ខុទាំងឡាយបានឃើញរូបកាយភិក្ខុនោះហើយក៏សួរថាអវុសោកាលមុនសរីរវណ្ណៈរបស់លោកស្រស់បោះណាស់ប៉ុន្តែឥឡូវនេះមានសភាពស្លេកស្លាំងស្គមសៅហ្មងមិនស្រស់បោះតើព្យាធិកើតឡើងដល់អវុសោមែនទេភិក្ខុនោះបានតបថាលោកទាំងឡាយខ្ញុំព្រះករុណាមិនមានព្យាធិទេតែមានធុរៈចិញ្ចឹមមេដាបិតាភិក្ខុទាំងឡាយក៏ពោលតេះដៀលថាអវុសោការយករបស់ដែលគេឲ្យដោយសទ្ធាទៅឲ្យដល់ពួកក្រហមជាការធ្វើមិនសមគួរឡើយភិក្ខុនោះបានស្ដាប់ភិក្ខុទាំងឡាយហើយមានការអៀនខ្មាស់ហើយលះបង់នៅការទំនុកបំរុងមេដាបិតារបស់ខ្លួនទៀតផងភិក្ខុទាំងឡាយនៅមិនទាន់ពេញចិត្តទើបនាំគ្នាទៅគាល់ព្រះដ៏មានព្រះភិក្ខក្រាបទូលថាបបិទ្ធព្រះអង្គដល់ចម្រើនភិក្ខុរូបនេះបានញ៉ាំងរបស់ដែលគេឲ្យដោយសទ្ធាឲ្យធ្លាក់ចុះទៅដោយការចិញ្ចឹមក្រហមព្រះពុទ្ធទ្រង់ត្រាស់ហៅភិក្ខុអង្គនោះមកសួរថាណែភិក្ខុបានឮថាអ្នកបានយកវត្ថុដែលគេឲ្យដោយសទ្ធាទៅចិញ្ចឹមក្រហមមែនឬទេភិក្ខុអង្គនោះតបថាបបិទ្ធព្រះអង្គដល់ចម្រើនពិតមែនហើយព្រះដ៏មានព្រះភិក្ខមានបំណងនឹងសរសើរការប្រព្រឹត្តរបស់ភិក្ខុនោះនិងព្រះអង្គទ្រង់មានបំណងនឹងប្រកាសនៅបុព្វេចរិយាទើបទ្រង់ត្រាស់សួរបន្ថែមថាកាលដែលអ្នកចិញ្ចឹមនៅពួកក្រហមនោះតើចិញ្ចឹមនៅពួកក្រហមណាភិក្ខុនោះឆ្លើយថាបបិទ្ធព្រះអង្គដល់ចម្រើនពួកក្រហមនោះគឺជាមេដាបិតារបស់ខ្ញុំព្រះករុណាដើម្បីញ៉ាំងឧស្សាហ៍ឲ្យកើតឡើងដល់ភិក្ខុនោះព្រះសាស្តាបានប្រទាននៅសាធុការ3ដងសាធុសាធុសាធុហើយព្រះអង្គត្រាស់ថា
ម្នាភិក្ខុអ្នកតាំងនៅផ្លូវដែលតថាគតដើរហើយព្រោះថាសំបីបុព្វចរិយារបស់តថាគតក៏បានទំនុកបំរុងចិញ្ចឹមមេត្តាបិតារបស់ខ្លួនដែរភិក្ខុដែលចិញ្ចឹមមេត្តាបិតានោះក៏បាននៅសេចក្តីរីករាយក្នុងចិត្តដ៏ក្រៃលែងរឿងភិក្ខុចិញ្ចឹមមេត្តាបិតាសូមចប់តែត្រឹមប៉ុណ្នេះសូមអនុមោទនារឿងសុវណ្ណសាមអតីតជាតិព្រះបរមពោធិសត្វព្រះបរមសាស្តាកាលទ្រង់គង់នៅចេតពុនមហាវិហារទ្រង់ត្រាស់សម្ដែងថាមនាភិក្ខុទាំងឡាយក្នុងអតីតកាលនៅទីដែលមិនឆ្ងាយពីក្រុងពារាណសីមានភូមិរបស់នាយនេសាទមួយស្ថិតនៅត្រើយអាយនៃទន្លេគង្គានិងភូមិរបស់នាយនេសាទមួយទៀតស្ថិតនៅនាយនៃទន្លេគង្គាក្នុងភូមិទាំងពីរនោះភូមិនីមួយៗមានប្រមាណ500ត្រកូលនាយនេសាទដែលជាធំទាំងពីរនៃភូមិទាំងពីរនោះជាសម្លាញ់នឹងគ្នាពួកគេសន្យាថាបើម្នាក់មានកូនប្រុសហើយម្នាក់ទៀតមានកូនស្រីពួកគេនឹងធ្វើអវិហវិវហមង្គលដល់បុត្រទាំងពីរនោះលំដាប់នោះក្នុងផ្ទះរបស់នាយនេសាទដែលជាធំក្នុងភូមិត្រើយអាយបានប្រសូតបុត្រាសំតាមប្រាថ្នាមាតាបិតាដាក់ឈ្មោះថាទុគលកុមារឯនាយនេសាទក្នុងភូមិត្រើយនាយក៏បានធីតាម្នាក់ឲ្យឈ្មោះថាបារិកាកុមារីដល់ពេលកុមារទាំងពីរចម្រើនវ័យមាតាទាំងសងខាងក៏បានផ្សំគុំអ្នកទាំងពីរជាភរិយាស្វាមីទោះបុត្រទាំងពីរមិនមានប្រាថ្នានឹងកាមគុណក៏ដោយក្រោយពីបានធ្វើអវិហវិវហមង្គលហើយពួកគេទាំងពីរមិនបានធ្លាក់ចុះកាន់សមុទ្រគឺកិលេសឡើយគឺគេនៅជាមួយគ្នាដូចជាមហាព្រហ្មដូច្នោះឯងទុគលបណ្ឌិតមិនសម្លាប់ត្រីឬសត្វដទៃឡើយសូម្បីតែសាច់ដែលបុគ្គលនាំមកក៏មិនលក់ដូរអ្វីទាំងអស់ក្រោយមកមិនយូរប៉ុន្មានអ្នកទាំងពីរក៏សូមអនុញ្ញាតមាតាបិតាដើម្បីចេញបួសមាតាបិតាក៏អនុញ្ញាតទុគលបណ្ឌិតនិងនាងបារិកាដ៏ឆ្លាតវៃមានសេចក្តីត្រេកអរក្រាបសំពះមាតាបិតាចេញអំពីផ្ទះទៅកាន់ហេមវ័នប្រទេសតាមដងទន្លេគង្គាសំដៅទៅត្រង់ស្ទឹងមេគសមត្តាដែលហូរចេញពីភ្នំហេមពៀនចាក់ចូលទៅទន្លេគង្គានោះឯងក្នុងពេលនោះពិភពនៃសកទេវរាជសំដែងនៅអាការៈក្តៅឡើងសកទេវរាជទ្រង់ត្រួតត្រាពិចារណាមើលបានជ្រាបហេតុការណ៍នោះទ្រង់ក៏បានបញ្ជាឲ្យវិសកម្មទេវបុត្រហើយត្រាស់ថាណែមនាវិសកម្មទេវបុត្រមហាបុរសតួអង្គទាំងពីរនាំគ្នាចេញចាកផ្ទះប្រាថ្នានឹងបួសជាតបោះឥសីបានចូលទៅកាន់ព្រៃនាហេមវ័នប្រទេសព្រោះដូច្នោះគួរឲ្យលោកទាំងពីរបានទីអាស្រ័យនៅផងអ្នកចូលនិមិត្តនៅបណ្ណសាលាដើម្បីលោកទាំងពីរនោះឲ្យមានបរិវេណដ៏សមរម្យព្រោះវិសកម្មទេវបុត្របានទទួលនៅរាជបញ្ជាហើយបានចាត់ចែងនៅកិច្ចការទាំងពួងរួចរាល់ហើយទើបវិលមកឋានរបស់ព្រះអង្គវិញទុគលបណ្ឌិតនិងនាងបារិកាបានឃើញផ្លូវដ៏សមរម្យដែលវិសកម្មទេវបុត្រនិមិត្តនោះក៏ដើរតាមផ្លូវនោះរហូតដល់អាស្រមបទដោយដឹងថាបរិក្ខារទាំងឡាយដែលមាននៅក្នុងបណ្ណសាលានេះសកទេវរាជជាអ្នកប្រទានឲ្យពួកគេទាំងពីរក៏ដកនៅសម្ពុតសាដកចេញទ្រង់ភេទជាតាបោះតបសិនីចម្រើនមេត្តាភាវនាក្នុងព្រៃមិនមានសៅហ្មងឡើយដោយមេត្តានុភាពរបស់បុព្វជិតទាំងពីរមរគាទាំងបាក់សាក្នុងព្រៃទាំងពួងត្រឡប់មកជាមានចិត្តមេត្តាដល់គ្នាមិនមានសត្វណាបៀតបៀនដល់សត្វណាឡើយ
បារិកាតបសេនីនៅពេលបញ្ចុសម័យបានរៀបចំទឹកនិងរបស់សម្រាប់ឆាន់ទុកស្រេចហើយបោះសម្អាតអាស្រមបទព្រមទាំងកិច្ចការទាំងពួងដល់វេលាបុព្វសម័យតាបោះតបសេនីមិនមានអ្វីជាការខ្វល់ខ្វាយបានយកផលានុផលមកឆាន់ហើយចូលទៅកាន់បណ្ណសាលារៀងខ្លួនចម្រើនសាមណធម៌សម្រាប់ការនៅក្នុងទីនោះឯងពេលវេលាកន្លងទៅសកទេវរាជបានពិចារណាឃើញថានឹងមានអន្តរាយដល់ភ្នែកដល់ព្រះមុនីទាំងពីរនេះទ្រង់ក៏បានចុះពីលើទេវលោកចូលទៅរកទុគ៌លបណ្ឌិតនមស្ការហើយទ្រង់ស្ថិតនៅក្នុងទីដ៏សមគួរមួយហើយត្រាស់ថាបបិទ្ធអ្នកស្វែងរកគុណធម៌ដល់ចម្រើនអន្តរាយនឹងប្រកាសមកដល់លោកទាំងពីរដូច្នេះហើយគួរតែលោកទាំងពីរមានបុត្រទុកសម្រាប់បដិបត្តិតទៅគឺសូមលោកទាំងពីរសេពនៅលោកធម៌ទុគ៌លបណ្ឌិតស្ដាប់ហើយពោលថាបបិទ្ធសកទេវរាជព្រះអង្គត្រាស់អ្វីនឹងអាត្មាទាំងពីរសូម្បីនៅកណ្ដាលផ្ទះក៏មិនបានសេពនៅលោកធម៌ឡើយគឺយើងទាំងពីរលះនៅលោកធម៌នេះដោយខ្ពើមរអើមដូចជាការខ្ពើមនៅគំនរលីមួកដែលពេញទៅដោយដង្កូវក៏ឥឡូវយើងទាំងពីរចូលមកបួសនឹងធ្វើនៅកម្មដូច្នោះបានដូចម្ដេចទៅសកទេវរាជត្រាស់ថាបបិទ្ធអេសីដល់ចម្រើនលោកមិនចាំបាច់ធ្វើយ៉ាងនេះឡើយលោកគ្រាន់តែយកដៃទៅស្ទាបអង្អែលពោះបារិកាតបសេនីតែប៉ុណ្ណោះក្នុងវេលាដែលនាងមានរដូវអត់មានត្រូវធ្វើអ្វីទៀតទេទុគ៌លបណ្ឌិតតបថាមហាបពិតបើត្រឹមតែប៉ុណ្ណេះអាត្មានេះអាចធ្វើបានសកទេវរាជអ្នកមស្ការទុគ៌លតាបោះហើយទើបវិលទៅឋានរបស់ព្រះអង្គវិញចំណែកទុគ៌លបណ្ឌិតក៏បានប្រាប់ការពិតដល់បារិកាឲ្យនាងដឹងខ្លួនជាមុនលុះដល់វេលានាងមានរដូវទើបយកព្រះហស្ថទៅស្ទាបអង្អែលត្រង់ផ្ទៃរបស់នាងក្នុងការនោះគ្រានោះព្រះពោធិសត្វក៏ចុះចាប់បដិសន្ធិក្នុងផ្ទៃនាងបារិកាលុះកន្លងទៅ10ទសមាសនាងក៏បានប្រសូតបុត្រមានសម្បុរល្អដូចមាសទើបមេដាបិតាដាក់ឈ្មោះថាសុវណ្ណសាមកុមារក្នុងវេលាដែលបារិកាតបសេនីចូលទៅក្នុងព្រៃដើម្បីរកផលានុផលនាងកិណរីទាំងឡាយដែលស្ថិតនៅខាងក្នុងនៃព្រៃភ្នំបានចូលមកប្រជុំគ្នាធ្វើនីតិជាមេដោះរីករាយសប្បាយរួមរស់ជាមួយនឹងសុវណ្ណសាមកុមារតាបោះនិងតបសេនីទាំងពីរបានស្រង់វេរីឲ្យដល់ព្រះពោធិសត្វហើយក៏ដាក់ឲ្យផ្ទុំនាបរមសាលាខណៈនោះនាងកិណរីទាំងឡាយនាំគ្នាបីសុវណ្ណសាមកុមារទៅស្រង់ទឹកនៅឯនាចន្លោះភ្នំហើយឡើងកាន់កំពូលភ្នំហើយក៏បាននាំយកមកដាក់នៅក្នុងបណ្ណសាលាវិញឯនាងបារិកាត្រឡប់មកឲ្យបុត្របៅដោះក្នុងសភាពបែបនេះរហូតដល់ព្រះកុមារធំលុះដល់កុមារមានអាយុ16ឆ្នាំសម័យមួយមេដាបិតានាំគ្នាទៅរកផលានុផលរហូតដល់ពេលល្ងាចត្រឡប់មកវិញដល់ទីជិតអាស្រមបទមហាមេឃក៏បានតាំងឡើងភ្លៀងយ៉ាងខ្លាំងក៏បានធ្លាក់មកលោកទាំងពីរបានចូលទៅកាន់គល់ឈើមួយឈរនៅលើដំបូកអសេរពឹសនៅខាងក្នុងដំបូកនោះត្រូវភ្លៀងលាយទៅដោយក្លិនញើសចាក់សរីរៈនៃអ្នកទាំងពីររហូតចូលរុនជ្រមុះអសេរពឹសនោះមានសេចក្តីក្រោធបានបញ្ចេញនៅខ្យល់ពីរុនជ្រមុះមកត្រូវចក្ខុទាំងពីររបស់តាបោះតបសេនីនោះទាំងពីរនាក់ក៏ងងឹតភ្នែកមិនអាចមើលអ្វីឃើញឡើយអ្នកទាំងពីរក៏យំសោករៀបរាប់ដោយយល់ថាឥឡូវនេះជីវិតយើងទាំងពីរនឹងមិនមានតទៅទៀតឡើយបានឮថាក្នុងជាតិមុនអ្នកទាំងពីរបានកើតក្នុងត្រកូលពេទ្យគ្រាមួយពេទ្យនោះរក្សារោគក្នុងភ្នែកបុរសអ្នកមានទ្រព្យសម្បត្តិច្រើនម្នាក់បុរសនោះមានភ្នែកបានចាក់ផុតពីរោគមិនឲ្យថ្លៃព្យាបាលដល់គ្រូពេទ្យលោកគ្រូពេទ្យនោះមានសេចក្តីក្រោធទៅដល់ផ្ទះក៏បានរៀបរាប់ប្រាប់ភរិយារបស់ខ្លួនអំពីអ្នកជំងឺដែលមិនឲ្យថ្លៃព្យាបាលនោះភ
រិយាស្ដាប់ហើយក៏ខឹងក្រោធហើយពោលថាយើងមិនត្រូវការទ្រព្យរបស់វានោះឡើយចូលអ្នកផ្សំថ្នាំឲ្យវាបន្តដាក់ឲ្យវាខ្វាក់ភ្នែកទាំងពីរតែម្ដងទៅស្វាមីក៏យល់ព្រមតាមយ៉ាងនោះទើបចេញពីផ្ទះទៅរកបុរសនោះហើយបានធ្វើដូច្នោះឯងបុរសនោះមិនយូរប៉ុន្មានភ្នែកទាំងពីរក៏ត្រឡប់ទៅជាងងឹតវិញតាបោះនិងតបសិនីបានសាងនៅកម្មនេះទុកមកទើបបានជាឥឡូវនេះត្រូវងងឹតភ្នែកទាំងអស់គ្នាដោយបាបកម្មនេះឯងលំដាប់នោះព្រះពោធិសត្វគិតថាមេដាបិតារបស់យើងហេតុអ្វីថ្ងៃនេះហួសពេលដូច្នេះព្រះពោធិសត្វបានចេញទៅរកអ្នកទាំងពីរនៅតាមទិសដែលបានកំណត់ស្រែកហៅជាបណ្ដើមេដាបិតាស្ដាប់ឮហើយក៏ឆ្លើយតបហើយពោលហាមបុត្រថាកូនសំឡាញ់ទីនេះមានអន្តរាយចូលកូនកុំមកឡើយព្រះពោធិសត្វបានតបថាបើដូច្នោះសូមមេដាបិតាចាប់នៅចុងឈើច្រត់នេះចុះលោកទាំងពីរបានចាប់ចុងឈើច្រត់ហើយដើរមករកបុត្រព្រះពោធិសត្វសួរថាចក្ខុមេដាបិតាងងឹតដោយសារអ្វីលោកទាំងពីរក៏បានពោលរៀបរាប់ថាកូនអើយការដែលភ្លៀងធ្លាក់យើងទាំងពីរបានមកឈរនៅលើដំបូលក្បែរគល់ឈើនេះហើយចក្ខុទាំងពីរក៏ស្រាប់តែងងឹតតែម្ដងទៅព្រះពោធិសត្វបានស្ដាប់មេដាបិតាហើយដឹងថាមានអាស័យរពឹសនៅក្នុងដំបូកព្រះពោធិសត្វឃើញមេដាបិតាដូច្នោះក៏យំរួចក៏សើចមេដាបិតាក៏សួរថាកូនសំឡាញ់ដេចបានជាយំហើយសើចអីចឹងព្រះពោធិសត្វតបថាកូនយំដោយសារខូចចិត្តត្បិតចក្ខុរបស់អ្នកទាំងពីរវិនាសទៅហើយទាំងដែលកូននៅវ័យក្មេងនៅឡើយតែកូនសើចដោយសេចក្តីសប្បាយចិត្តថាកូននឹងបដិបត្តិទំនុកបំរុងដល់មេដាបិតាជាអ្នកមានគុណទាំងពីរតទៅសូមមេដាបិតាគុំគិតគុំបារម្ភឡើយកូននឹងបម្រើលោកទាំងពីរបានដល់នៅជាសុខព្រះពោធិសត្វបានលួងលោមផ្លូវចិត្តឲ្យមេដាបិតាបានធូរក្នុងចិន្តាហើយក៏បាននាំមកកាន់បណ្ណសាលាវិញព្រះពោធិសត្វរៀបចំចងខ្សែជាបង្កាន់ដៃក្នុងទីទាំងពួងគឺទីសម្រាប់ពេលថ្ងៃទីសម្រាប់ពេលយប់ទីចុងក្រោមបណ្ណសាលានិងទីបន្ទោបង់ចាប់តាំងពីនោះមកព្រះពោធិសត្វចេញទៅរកផល្លានុផលតាំងទុកក្នុងបណ្ណសាលាបោះសម្អាតទីនៅតាំងពីព្រលឹមស្រាងថ្វាយបង្គំមេដាបិតាហើយកាន់ក្អមទឹកទៅដងទឹកយកមកហើយរៀបចំរបស់ឆាន់ចាត់ចែងឈើជំរះព្រះតន្តៈនិងទឹកខ្ពុលព្រះអរោះជាដើមហើយប្រគេនផល្លាដែលមានរសជាតិល្អកាលមេដាបិតាឆាន់រួចទើបខ្លួនបរិភោគតាមក្រោយព្រះពោធិសត្វបានដងទឹកដាំឲ្យក្តៅទើបជូតខ្លួនដល់មេដាបិតាទាំងដោះលាងព្រះបាទទាតាមអធ្យាស្រ័យរួចហើយជួយរៀបចំគ្រឿងស្លៀកដណ្ដប់និងយកថ្មដុតដោយភ្លើងយកមកដាក់ចុងដៃចុងជើងដើម្បីកំចាត់បងនៅភាពរងាសម័យមួយព្រះរាជាព្រះនាមបលយៈសោយរាជនៅក្រុងពារាណសីទ្រង់ល្មមចំពោះសាច់មរឹកក្នុងព្រៃក៏ផ្ទេររាជសម្បត្តិឲ្យព្រះរាជិនីគ្រប់គ្រងទ្រង់ចងសៀតអាវុធ5យ៉ាងចូលមកកាន់ហមវន្តប្រទេសសម្លាប់មរឹកទាំងឡាយសោយសាច់ស្ដេចបានយាងទៅដល់មិគសមត្តាទីដោយលំដាប់រហូតដល់កំពុងដែរសវណ្ណសាមដងទឹកជារៀងរាល់ថ្ងៃព្រះរាជាបានតតឃើញច្បាស់នៅស្នាមជើងមរឹកដ៏ច្រើនទ្រង់ក៏បានធ្វើស៊ុំដោយមែកឈើស្រស់ហើយត្រៀមព្រះអង្គនៅក្នុងស៊ុំនោះជាមួយនឹងធ្នូសដែលលាបទៅដោយថ្នាំពឹសចំណែកព្រះពោធិសត្វនាំយកផល្លានុផលមកដល់ក្នុងពេលល្ងាចទុកក្នុងបណ្ណសាលាហើយថ្វាយបង្គំលាមេដាបិតារួចទៅដងទឹកមានវងមរឹកហែហោមព្រះរាជាតតឃើញព្រះពោធិសត្វក៏គិតថាយើងត្រាច់មកកាន់ហិនវ័នប្រទេសរហូតអស់កាលត្រឹមនេះមិនទាន់ឃើញមានមនុស្សឡើយតើបុគ្គលនេះជាទេវតាឬក៏ជានាគណោប្រសិនបើយើងចូលទៅសួរបើជាទេវតានឹងហោះទៅលើអាកាសបើជានាគនឹងមុជចុះទៅក្នុងដីឯយើងនឹងមិននៅទីនោះរហូតទេ
ដល់យើងត្រឡប់ទៅព្រះរាណសីវិញអាមាត្យទាំងឡាយនឹងសួរយើងថាការព្រះអង្គយើងទៅហមវ័នប្រទេសបានតតឃើញអ្វីអស្ចារ្យខ្លះការបើសួរដូច្នោះយើងនឹងប្រាប់ថាបានឃើញសត្វដូចនេះគេនឹងសួរដេញដោលថាសត្វនោះឈ្មោះអ្វីកាលបើយើងមិនស្គាល់គេនឹងតេះដៀលយើងព្រោះហេតុនោះយើងនឹងបាញ់បុគ្គលនេះហើយយើងនឹងសួរឲ្យដឹងរឿងលំដាប់នោះព្រះពោធិសត្វចុះទៅងូតទឹកសំគួរហើយឡើងមកស្លៀកដណ្ដប់សំពត់សម្បកឈើនិងយកស្បែកខ្លាពាក់ពីលើស្មាហើយយកក្អមទឹកឡើងដាក់លើស្មាខាងឆ្វេងក្នុងកាលនោះព្រះរាជាទ្រង់គិតថាការនេះសមគួរនឹងបាញ់ហើយទើបលើកធ្នូនឹងសដែលលាបទៅដោយថ្នាំពឹសនោះបាញ់ព្រះពោធិសត្វត្រូវខាងស្ដាំធ្លុះចេញទៅខាងឆ្វេងវងមរគិតថាព្រះពោធិសត្វត្រូវគេបាញ់ហើយក៏តក់ស្លុតភ្លាមផ្អើលរត់អស់សុវណ្ណសាមដើម្បីត្រូវព្រួញពឹសក៏នៅតែទ្រក្អមទឹកទុកដោយប្រក្រតីមានស្មារតីដាក់ចុះក្រោមដោយកាយដេកខ្សាច់ឲ្យក្រហមបន្តិចទើបដាក់ក្អមទឹកឲ្យនឹងនៅទីនោះរួចហើយកំណត់ទិសបែរសរីរៈទៅខាងបណ្ណសាលាបីដូចសវណ្ណបដិមាដែលដួលដេកទៅនឹងផ្ទៃខ្សាច់ពណ៌ប្រាក់សុវណ្ណសាមតាំងសតិពោលថាបុគ្គលដែលមានពៀនឹងយើងក្នុងហិនវ័នប្រទេសនេះមិនមានឡើយហើយបុគ្គលដែលមានពៀជាមួយមេដាបិតាយើងក៏មិនមានដែរពោលរួចក៏បានខ្ជាក់លោហិតចេញពីមាត់កាលដែលមិនបានឃើញព្រះរាជាទើបពោលនៅគាថាសួរថានរណាណបាញ់ខ្ញុំជាអ្នកដងទឹកដែលកំពុងផ្លឹកសតិបងបាត់ជាព្រាមវេសៈឬក៏ជាក្សត្រនរណាពូនស្កាត់បាញ់ខ្ញុំដោយសព្រះពោធិសត្វពោលគាថាបន្តថាសាច់ខ្ញុំមិនមែនជាម្ហូបអាហារស្បែកខ្ញុំនេះណាឥតបានកាបវរសំគាល់ថាល្អស្ថិតត្រង់ណាហេតុអ្វីខ្ញុំនេះត្រូវបាញ់ដោយសអោសំឡាញ់អើយខ្ញុំសូមសួរអ្នកតើអ្នកជាអ្វីជាបុត្រអ្នកណាបាញ់ខ្ញុំហើយលាក់ពូនអាត្មាខ្ញុំដឹងហេតុការបានដូចម្ដេចទៅការព្រះពោធិសត្វបានពោលគាថាយ៉ាងនេះហើយក៏បានស្ងៀមក្នុងថ្លុកឈាមនោះឯងព្រះរាជាទ្រង់ស្ដាប់យ៉ាងនេះហើយគិតថាបុរសនេះសំបីយើងបាញ់ហើយដោយព្រួយលាបថ្នាំពឹសដួលចុះហើយក៏មិនបានជេរយើងហើយក៏មិនត្អូញត្អែអ្វីដែរបែរជាហៅរកយើងដោយពាក្យគួរជាទីស្រឡាញ់ទៅវិញបេះដូងយើងដូចជាត្រូវគេអាដោយកំបិតយើងនឹងទៅរកគេទ្រង់គិតដូច្នោះហើយស្ដេចក៏យាងទៅប្រថាប់ឈរក្នុងទីជិតព្រះពោធិសត្វហើយពោលថាគេស្គាល់ខ្ញុំថាឈ្មោះបលយៈខ្ញុំលះបង់ដែនស្វែងរកម្រឹកព្រៃខ្ញុំល្បីវាយខាងសិលសាស្ត្រជាស្ដេចនៃអ្នកក្នុងដែនកាសីធ្នូសខ្ញុំច្បាស់បាញ់ពេញកម្លាំងទោះដំរីខ្លាំងមិនរួចដេកដីព្រះរាជាទ្រង់សរសើរកម្លាំងរបស់ព្រះអង្គហើយក៏ត្រាស់សួរនាមរបស់ព្រះពោធិសត្វថាចុះអ្នកជាបុត្ររបស់អ្នកណាយើងមិនដេចចង់ថាអ្នកមានឈ្មោះអ្វីព្រមទាំងត្រកូលបិតាផងនៃសូមអ្នកស្រដីប្រាប់យើងឲ្យស្គាល់ព្រះពោធិសត្វគិតថាយើងជាទេវតានាគយក្សកេណោឬជាក្សត្រជាដើមយ៉ាងណាមួយព្រះរាជាក៏គង់នឹងជឿប៉ុន្តែយើងគួរពោលតែពាក្យពិតប៉ុណ្ណោះលុះគិតហើយទើបពោលថាខ្ញុំកូនអេសីបុត្រអ្នកនេសាទទ្រង់អើយថ្ងៃនេះខ្ញុំត្រូវមាតាមដូចព្រានបាញ់មរឹកដែលទ្រង់បាញ់ខ្ញុំត្រាំឈាមដេកលើធរណីសូមទ្រង់តតព្រួញមុតស្ដាំធ្លាឆ្វេងខ្ញុំសួររឿយចំពោះបបិទ្ធសម្រាប់ខ្លាដំបងពងយកស្បែកឯទូបង្គំព្រោះអ្វីក្នុងកាយពេលរស់ពួកញាតហៅខ្ញុំថាសាមមកចុកចាប់ច្បាមផ្ដេកលើព្រឹត្តពីដោយព្រួញពឹសធំបាញ់ចំពេញទីព្រួញពឹសយាយីទ្រង់តតឃើញពិតឈឺពើតក្រៃលែងមាត់ខ្ពុលលោហិតទ្
ទ្រង់យឺតបាញ់ពិតបិចឡើយលាក់កាយចំណែកដំរីព្រោះភ្លុកទាំងឡាយទើបទ្រង់ខ្វល់ខ្វាយចំណាយពេលបាញ់លំដាប់នោះព្រះពោធិសត្វក៏បានដាច់ខ្យល់ស្លាប់បាត់បង់ជីវិតទៅព្រះរាជាបានទៅជួបបារិកាតបសេនីរួចហើយទើបរៀបរាប់សេចក្តីទាំងឡាយដែលខ្លួនបានសម្លាប់សាមបារិកាតបសេនីបានអង្គុយក្នុងបណ្ណសាលាចិត្តនោះបានស្ដាប់ហើយក៏បំណងនឹងដឹងនៅព្រឹត្តិការណ៍នោះទើបចេញពីបណ្ណសាលារបស់ខ្លួនទៅកាន់បណ្ណសាលារបស់ទុគលបណ្ឌិតតាមខ្សែដែលសាមចងសម្រាប់ដើរការបើដឹងសេចក្តីច្បាស់លាស់ហើយអ្នកទាំងពីរក៏គួកទ្រូងយំរៀបរាប់គុណរបស់សាមព្រះរាជាក៏ពោលលួងលោមនឹងចិញ្ចឹមបីបាច់ថែរក្សាឲ្យដូចជាសាមរហូតដល់អស់ជីវិតព្រះរាជាទ្រង់គិតថាគួរឲ្យអស្ចារ្យណាស់សូម្បីត្រឹមតែពាក្យអាក្រក់របស់ឥសីទាំងពីរក៏មិនមានចំពោះព្រះអង្គឡើយជនទាំងពីរបានពោលបដិសេធការចិញ្ចឹមរបស់ព្រះរាជាដោយថានេះមិនមែនជាភារៈរបស់ព្រះអង្គឡើយតែសូមឲ្យទ្រង់នាំទៅកាន់ទីដែលសាមដេកស្លាប់ក្រោយពីបានទៅដល់ទីនោះតាបោះត្រសៃស័កព្រះពោធិសត្វដាក់លើផ្លូវឯតបសេនីក៏លើកជើងព្រះពោធិសត្វដាក់លើផ្លូវរបស់ខ្លួនអង្គុយយំរៀបរាប់លំដាប់នោះតបសេនីបានយកដៃស្ទាបទ្រូងរបស់ព្រះពោធិសត្វដឹងថានៅមានកម្ដៅភ្លើងធាតុនៅឡើយនាងក៏ធ្វើនៅសច្ចកិរិយាដើម្បីដកពឹសចេញក្នុងកាលមុនសាមនេះជាអ្នកប្រព្រឹត្តធម៌ដោយសច្ចៈណាសូមឲ្យពឹសរបស់សាមសាបរលាបទៅដោយការពោលនៅសច្ចៈនោះកាលមុនសាមជាអ្នកពោលនៅពាក្យពិតមានសច្ចៈវាចាដោយសច្ចៈណាសូមឲ្យពឹសរបស់សាមសាបរលាបទៅដោយការពោលនៅពាក្យសច្ចៈនោះសាមជាអ្នកចិញ្ចឹមមេដាបិតាដោយសច្ចៈណាសូមឲ្យពឹសរបស់សាមសាបរលាបទៅដោយការពោលនៅសច្ចៈនោះសាមជាអ្នកប្រព្រឹត្តនៅការកោតក្រែងនៅបុគ្គលជាធំក្នុងត្រកូលដោយសច្ចៈណាសូមឲ្យពឹសរបស់សាមសាបរលាបទៅដោយការពោលនៅសច្ចៈនោះគ្រានោះពឹសពោះក៏របូតចេញពីភ្នែករបស់មេដាបិតាភ្លឺឡើងក្នុងគ្រាដែលអធិដ្ឋាននោះព្រះពោធិសត្វរួចរស់ជីវិតឡើងទ្រង់សម្ដែងធម៌ទេសនា10ប្រការដល់ស្ដេចបលយៈហើយឲ្យកាន់សិល5ហើយស្ដេចបលយៈក៏ត្រឡប់ទៅកាន់នគរវិញហើយសោយរាជសម្បត្តិដោយកន្លងធម៌ក្រោយពីសម្ដែងរឿងសុវណ្ណសាមចប់ព្រះសាស្តាបានសរជាតិថាបលយៈបានមកជាព្រះអានន្ទព្រះឥន្ទបានមកជាព្រះអនុរុទ្ធទុគលតាបោះបានមកជាព្រះមហាកស្សបៈបាសិកាតបសេនីបានមកជាភត្តិកាពលនីចំណែកឯសុវណ្ណសាមបានមកជាអង្គតថាគតនេះឯងកូនត្រូវគោរពបម្រើមេដាបិតាឲ្យអស់ពីកម្លាំងកាយនិងចិត្តត្រូវមានជំនឿលើបុណ្យនិងបាបគឺសាងអំពើល្អរមែងទទួលផលល្អការសាងអំពើបាបរមែងទទួលបានផលអាក្រក់ការដឹងកំហុសចេះកែប្រែកំហុសជាទង្វើដ៏ប្រសើររឿងមហាសុបិនជាដកព្រះបរមសាស្តាបានត្រាស់សម្ដែងថាក្នុងអតីតកាលគ្រាព្រះបាទព្រហ្មទត្តសោយរាជសម្បត្តិនៅឯក្រុងពារាណសីព្រះពោធិសត្វមានកំណើតក្នុងត្រកូលឧទិញ្ញព្រាហ្មណ៍លុះចម្រើនវ័យហើយបានបួសជាតាបោះបានញ៉ាំងអភិញ្ញាសមបត្តិឲ្យកើតឡើងបានសាកល្បងរិទ្ធនៅក្នុងហមវ័នប្រទេសក្នុងពេលនោះឯងនៅឯនគរពារាណសីព្រះបាទព្រហ្មទត្តទ្រង់ឃើញសុបិននេះដោយទម្រង់ដូចគ្នាក៏មានតម្រេះសួរដល់ពួកព្រាហ្មណ៍ទាំងឡាយក៏ប្រារព្ធពិធីបូជាយញ្ញយ៉ាងនេះដូចគ្នាបណ្ដាព្រាហ្មណ៍ទាំងនោះបរហិត
មានសិស្សជាបណ្ឌិតឆ្លាតពោលនឹងអាចារ្យថាលោកអាចារ្យគម្ពីរត្រៃវេទទាំង3លោកអាចារ្យបានឲ្យខ្ញុំរៀនចប់ហើយក្នុងវេទទាំង3គម្ពីរនោះប្រកាសដែរថាការសម្លាប់មនុស្សម្នាក់ធ្វើឲ្យកើតឡើងសិរីសួស្តីដល់មនុស្សម្នាក់ទៀតមិនមានឡើយមិនមែនឬលោកអាចារ្យបានឆ្លើយថាអ្នកដល់ចម្រើនដោយឧបាយនេះទ្រព្យដល់ចម្រើននឹងកើតដល់ពួកយើងមាណពពោលថាលោកអាចារ្យបើដូច្នោះពួកលោកចូលធ្វើការងាររបស់ពួកលោកចុះខ្ញុំនឹងមិនធ្វើក្នុងសំណាក់របស់ពួកលោកឡើយហើយក៏បានដើរចេញទៅរហូតដល់ព្រះរាជឧទ្យានក្នុងថ្ងៃនោះឯងសូម្បីព្រះបរមពោធិសត្វក៏ដឹងហេតុការណ៍នោះហើយគិតថាថ្ងៃនេះបើយើងទៅដល់កន្លែងមនុស្សការផុតពីការចាប់ចងនឹងមានដល់មហាជនដូច្នោះហើយក៏ហោះតាមផ្លូវអាកាសមកចុះកន្លែងឧទ្យានហើយអង្គុយលើផ្ទាំងថ្មដែលជាមង្គលដូចជារូបឆ្លាក់ដោយមាសដូច្នោះមាណពចូលទៅរកព្រះពោធិសត្វសំពះហើយក៏អង្គុយកន្លែងដ៏សមគួរមួយក៏បានធ្វើបដិសណ្ឋារកិច្ចយ៉ាងពិរោះជាមួយគេហើយសួរថាព្រះរាជាសោយរាជសម្បត្តិប្រកបដោយធម៌ឬមាណពបានពោលថាបបិទ្ធលោកម្ចាស់ដល់ចម្រើនព្រះរាជាទ្រង់ឃើញសុបិន16ប្រការត្រាស់ប្រាប់ដល់ពពួកព្រាហ្មណ៍ពោលថាពួកយើងនឹងត្រូវបូជាយ៉ាញ់ហើយក៏រៀបចំការនោះភ្លាមលោកម្ចាស់ដល់ចម្រើនសូមលោកម្ចាស់ធ្វើឲ្យព្រះរាជាទ្រង់យល់ផងថាដែលឈ្មោះថាផលនៃសុបិននេះគឺយ៉ាងនេះហើយជួយឲ្យមហាជនទាំងនោះផុតពីភ័យផងលោកម្ចាស់ព្រះបរមពោធិសត្វពោលថាមនាលមាណពយើងមិនបានស្គាល់ព្រះរាជារីឯព្រះរាជាក៏មិនបានស្គាល់យើងដែរបើព្រះអង្គចូលមកសួរដល់ទីនេះយើងនឹងប្រាប់ដល់ព្រះអង្គបានមាណពបានពោលថាខ្ញុំនឹងយាងព្រះអង្គមកសូមលោកម្ចាស់មេត្តារងចាំការមករកខ្ញុំត្រឹមតែមួយផ្លែតែប៉ុណ្ណោះការសូមការអនុញ្ញាតពីព្រះបរមពោធិសត្វហើយក៏ទៅកាន់ព្រះរាជដំណាក់ក្រាបទូលទៅព្រះរាជាថាបបិទ្ធមហារាជតាបោះអ្នកត្រាច់ចរតាមផ្លូវអាកាសមួយអង្គបានចុះមកក្នុងឧទ្យានរបស់ព្រះអង្គហើយបានពោលថានឹងទុះទាយផលនៃសុបិនដែលព្រះអង្គទ្រង់តោតឃើញកំពុងអង្គុយចាំព្រះអង្គហើយព្រះរាជាទ្រង់ស្ដាប់ពាក្យរបស់មាណពនោះហើយស្ដេចក៏ប្រញាប់ប្រញាល់ទៅកាន់ព្រះរាជឧទ្យានភ្លាមព្រមដោយបរិវារដ៏ច្រើនទ្រង់សំពះតាបោះហើយក៏ប្រថាប់អង្គុយកន្លែងដ៏សមគួរមួយរួចហើយមានព្រះតម្រេះសួរថាបបិទ្ធលោកម្ចាស់ដល់ចម្រើនបានឮថាលោកម្ចាស់ជ្រាបនៅផលនៃសុបិនដែលខ្ញុំបានឃើញឬព្រះពោធិសត្វពោលថាសូមថ្វាយព្រះពរមហាបពិតអាត្មាភាពជ្រាបព្រះរាជាបានត្រាស់ថាបើដូច្នោះសូមលោកម្ចាស់ទុះទាយចុះព្រះពោធិសត្វពោលថាសូមថ្វាយព្រះពរមហាបពិតអាត្មាភាពនឹងទុះទាយថ្វាយព្រះមហាបពិតសូមមហាបពិតត្រាស់សុបិនតាមដែលទ្រង់បានឃើញឲ្យអាត្មាភាពស្ដាប់ចុះព្រះរាជាទ្រង់ត្រាស់ថាប្រពៃហើយលោកម្ចាស់ដល់ចម្រើនទើបត្រាស់សេចក្តីថាគោឧសភរាជមួយឈើទាំងឡាយមួយ
មេគោទាំងឡាយមួយគោឈ្មោលទាំងឡាយមួយសេះមួយថាសមាសមួយមេឆ្កែចចកមួយក្អមទឹកមួយបោកករណីមួយបាយឆៅមួយច័ន្ទក្រហមមួយឃ្លោកលិចមួយថ្មអណ្ដែតមួយឆ្កែខំពុះវែកមួយហង្សមាសហែហមក្អែកមួយខ្លាធំមួយខ្លាដំបងមួយភ័យខ្លាចព្រោះតែពពែមួយដូច្នេះឯងហើយត្រាស់ប្រាប់សុបិនតាមនិយមដែរព្រះបាទបសេនតិកោសលត្រាស់ប្រាប់នោះឯងសូម្បីព្រះបរមពោធិសត្វក៏បានទូទាយផលនៃសុបិនទាំងនោះដោយពិស្ដាតាមទំនងដែរព្រះសាស្តាទ្រង់ទូទាយក្នុងពេលនេះឯងហើយទីបំផុតបានថ្វាយព្រះពរដូច្នេះថានឹងប្រព្រឹត្តទៅក្នុងការដែលលោកចិត្តចូលសេចក្តីវិនាសហើយមិនមានក្នុងយុគនេះឡើយអត្ថាធិប្បាយក្នុងពាក្យនោះមានដូចនេះគឺមហាបពិតផលនៃសុបិនទាំងនោះមានដូចនេះគឺការបូជាយញ្ញដែលកំពុងតែប្រព្រឹត្តទៅដើម្បីកម្ចាត់អន្តរាយក្នុងព្រះសុបិននោះរមែងជាការប្រព្រឹត្តខុសក្នុងធម៌និយមលោកអត្ថាធិប្បាយថារមែងប្រព្រឹត្តទៅផ្ទុយគ្នាខុសអំពីការពិតព្រោះហេតុអ្វីព្រោះហេតុថាផលនៃសុបិនទាំងនោះនឹងមានក្នុងការដែលលោកចិត្តនឹងវិនាសគឺក្នុងការផ្សេងកាន់យកប្រការដែលមិនមែនជាហេតុថាជាហេតុក្នុងការដែលលះបង់ហេតុចេញថាមិនមែនហេតុក្នុងការដែលកាន់យកប្រការដែលមិនពិតថាជាពិតក្នុងការដែលលះបង់ប្រការដែលថាពិតមិនពិតក្នុងការដែលពួកអលជីមានច្រើនឡើងក្នុងការដែលពួកអលជីមានការថយចុះក៏នឹងមិនមាននៅក្នុងយុគនេះទេមានន័យថាផលរបស់សុបិនទាំងនេះមិនមាននៅក្នុងពេលនេះគឺក្នុងរាជការរបស់មហាបពិតឬក្នុងសាសនារបស់តថាគតនេះក្នុងយុគនេះគឺក្នុងជួរបរោះបច្ចុប្បន្ននេះដោយហេតុនេះការបូជាយញ្ញដែលកំពុងតែប្រព្រឹត្តទៅដើម្បីកម្ចាត់អន្តរាយនៃផលរបស់ព្រះសុបិនទាំងនេះទើបប្រព្រឹត្តទៅមិនត្រឹមត្រូវលើការបូជាយញ្ញនោះចេញចុះភ័យឬសេចក្តីភ័យខ្លាចដែលមានព្រះសុបិននេះជាហេតុនឹងមិនមានដល់មហាបពិតទេព្រះមហាបុរសបានធ្វើឲ្យព្រះរាជាធូរស្រាលព្រះទ័យលះបង់មហាជនចេញពីការចាប់ចងហើយក៏បានហោះឡើងទៅលើអាកាសថ្វាយឱវាទដល់ព្រះរាជាឲ្យតាំងនៅយ៉ាងមុតមមក្នុងសិល5ហើយថ្វាយព្រះពរថាតាំងពីនេះតទៅមហាបពិតសូមគំរូមគំនិតជាមួយព្រាហ្មណ៍បូជាយញ្ញតទៅទៀតទៅលុះសម្ដែងធម៌ហើយបានត្រឡប់ទៅកាន់លំនៅរបស់ខ្លួនវិញតាមអាកាសនេះឯងចំណែកព្រះរាជាតាំងនៅក្នុងឱវាទរបស់ព្រះពោធិសត្វទ្រង់ធ្វើបុណ្យមានការឲ្យទានជាដើមហើយស្ដេចយាងទៅតាមយថាកម្មព្រះបរមសាស្តាលុះទ្រង់នាំព្រះធម៌ទេសនានេះមកហើយត្រាស់ឲ្យព្រះបាទបសេនតិកោសលលះបង់ការបូជាយញ្ញដោយព្រះពុទ្ធដំរេះថាព្រោះព្រះសុបិនជាបច្ច័យភ័យនឹងមិនមានដល់មហាបពិតទេមហាបពិតត្រាស់បង្គាប់ឲ្យលះបង់យញ្ញចេញចុះព្រះរាជាទានជីវិតដល់មហាជនហើយទ្រង់បន្តអនុសន្ធិប្រជុំជាដកថាព្រះរាជាកាលនោះបានមកជាព្រះអានន្ទក្នុងកាលឥឡូវនេះមាននប់បានមកជាព្រះសិរីបុត្រចំណែកឯតាបសគឺអង្គតថាគតនេះឯង
រឿងមហាសុបិនជាដកទាំង16ប្រការសូមចប់តែត្រឹមប៉ុណ្នេះសូមអនុមោទនារឿងប្រវត្តិគ្រុឌនិងនាគសត្វដែលមានអានុភាពខ្លាំងគ្រុឌជាស្ដេចបក្សីតំណាងឲ្យធាតុឈ្មោលនាគជាស្ដេចល្មូនតំណាងឲ្យធាតុញីធាតុទឹកគ្រុឌស្អប់នាគចូលចិត្តជន់នាគនិងចាប់នាគស៊ីជាអាហារដែលជាតិសាសន៍ជាច្រើនបានយកមកធ្វើជាសិល្បៈស្ថាបត្យកម្មនិងសាងរូបទាំងនោះឡើងដោយឡែកកម្ពុជាយកនិមិត្តរូបសត្វនាគតំណាងឲ្យព្រះនគរមាតាធិបតេយ្យគឺនាងនាគនៅតាមវត្តអារាមនិងព្រះវិហារនានាគេឃើញសំណង់មានរូបសត្វគ្រុឌនៅផ្នែកខាងលើនៃសសរអារាមចំណែករូបសត្វនាគគឺមាននៅតាមបង្កាន់ដៃនៃកម្មចិន្តាវត្តអារាមក្នុងព្រះពុទ្ធសាសនាដោយព្រឹទ្ធាចារ្យយល់ឃើញថារូបសត្វទាំងពីរមានអានុភាពឫទ្ធិចេស្តាច្រើនជាងសត្វដេរឆានដទៃទៀតហើយតំណាងឲ្យភាពរឹងមាំនៃសំណង់ទាំងនោះដែលមានអាយុកាលវែងនិងមានរឿងតាក់ទងជាមួយនឹងនិទានដូចតទៅក្នុងអតីតកាលដ៏យូរលង់ណាស់មកហើយមានឥសីកស្សបៈមានភរិយាពីររូបគឺនាងកាត្រុនិងនាងវីនីតានាងកាត្រុបានផ្ដល់កំណើតកូនជាសត្វពស់មានចំនួនរាប់ពាន់សពក្បាលហើយត្រូវបានចាត់ទុកថាបុព្វការីនៃសត្វពស់ទាំងឡាយនៅលើផែនដីនេះចំណែកឯនាងវីនីតាបានផ្ដល់កំណើតឲ្យសត្វគ្រុឌដ៏មានអំណាចឫទ្ធានុភាពថ្ងៃមួយនាងកាត្រុនិងនាងវីនីតាបានលេងល្បែងភ្នាល់គ្នាដោយបានទាយពណ៌កន្ទុយសេះក្បាល7អាចហោះបានដែលកើតចេញពីការកូរសមុទ្រទឹកដោះនាងកាត្រុបានទាយថាកន្ទុយសេះនេះមានពណ៌ខ្មៅរីឯនាងវីនីតាបានទាយថាមានពណ៌សពួកគេទាំងពីរបានភ្នាល់គ្នាថានរណាក៏ដោយឲ្យតែចាញ់គឺត្រូវតែបម្រើអ្នកឈ្នះនាងកាត្រុបានប្រើល្បិចបោកប្រាស់នាងវីនីតាដោយប្រើឲ្យកូនរបស់ខ្លួនដែលជាសត្វនាគខ្លែងខ្លួនធ្វើជាសេះនោះមានកន្ទុយពណ៌ខ្មៅដូច្នេះហើយនាងវីនីតាត្រូវបម្រើនាងកាត្រុនិងកូននាងកាត្រុធ្វើបាបនាងវីនីតាយ៉ាងខ្លាំងក្លាគ្រប់ពេលវេលាប៉ុន្តែក្រោយមកពួកនាគថានឹងព្រមដោះលែងគ្រុឌនិងម្ដាយប្រសិនបើគ្រុឌអាចទៅយកទឹកអម្រឹតរបស់ព្រះឥន្ទបានគ្រុឌបានប្រឹងប្រែងយ៉ាងខ្លាំងហើយទីបំផុតក៏ទទួលបានទឹកអម្រឹតហើយបានរំដោះខ្លួននឹងម្ដាយពីទេសភាពរបស់នាគនិងនាងកាត្រុក្រោយមកគ្រុឌនិងម្ដាយបានដឹងពីល្បិចនេះហើយបានដាក់បណ្ដាសាដល់នាងកាត្រុថារាល់កូនរបស់នាងកាត្រុទាំងអស់គឺត្រូវតែក្លាយទៅជាចំណីកូនរបស់ខ្លួនសត្វនាគជាចំណីរបស់សត្វគ្រុឌនិយាយការដែលគ្រុឌទៅលួចយកទឹកអម្រឹតពីព្រះឥន្ទគ្រុឌបានសម្ដែងឫទ្ធិចេស្តាយ៉ាងអស្ចារ្យមានភាពស្មោះត្រង់រហូតបានដឹងដល់ព្រះវិស្ណុហើយព្រះវិស្ណុបានផ្ដល់ពរជ័យព្រមទាំងយកគ្រុឌធ្វើជាយានជំនិះរបស់ព្រះអង្គអានុភាពហោះហើររបស់គ្រុឌលឿនដូចជារន្ទះហើយកម្លាំងខ្យល់ពីស្លាបរបស់គ្រុឌគឺខ្លាំងលើសព្យុះសង្គ្រានានាព្រះឥន្ទបានមក
ស្កាត់ផ្លូវគ្រុឌប៉ុន្តែអ្នកទាំងពីរមិនប្រយុទ្ធគ្នានោះទេដោយគ្រុឌសន្យាថានឹងប្រគល់ទឹកអមរិតនោះដល់ព្រះឥន្ទវិញក្រោយពេលប្រគល់ទឹកអមរិតឲ្យសត្វនាគហើយព្រះឥន្ទសន្យាថានឹងធ្វើឲ្យបណ្ដាសារបស់គ្រុឌនិងម្ដាយคล้ายជាការពិតនៅពេលយកទឹកអមរិតមកដល់មុខនាគហើយនោះគ្រុឌបានប្រើល្បិចដោយប្រាប់ដល់នាគថាចាំបាច់ត្រូវតែធ្វើពិធីជាមុនសិនមុនពេលផឹកទឹកអមរិតនេះហើយនៅពេលដែលពួកនាគកំពុងតែធ្វើពិធីនោះព្រះឥន្ទបានមកយកទឹកអមរិតទៅវិញតែកំពប់ទឹកខ្លះនៅលើស្មៅនៅពេលដែលឃើញទឹកអមរិតកំពប់លើស្មៅដូចនេះពួកនាគទាំងឡាយខំប្រឹងលិតទឹកអមរិតទាំងនោះរហូតដល់អណ្ដាតនាគប្រះជាពីរដោយសារស្មៅរហូតមកដល់សពថ្ងៃនេះព្រះវិស្ណុបានផ្ដល់វេហាទាំងមូលជាទីលំនៅរបស់គ្រុឌហើយរៀបការគ្រុឌជាមួយនាងឧណាតីនៅក្នុងរឿងទេវកថាមួយដំណាថាសត្វគ្រុឌមានខ្លួនដូចជាមនុស្សតែមានក្បាលជាបក្សីពួកគ្រុឌមានអំណាចវេទមន្តអាចក្រឡាខ្លួនទៅជាមនុស្សបាននៅពេលដែលពួកគេមានបំណងចង់មានទំនាក់ទំនងជាមួយមនុស្សលំនៅឋានរបស់ពួកគ្រុឌគឺមាននៅក្នុងព្រៃស៊ីមបាលីលើដើមឈើសូត្រកបាសនៅថ្ងៃមួយស្ដេចគ្រុឌមានស្នេហាជាមួយនឹងស្ត្រីមនុស្សលោកដំណើរគ្នាទៅនឹងស្ដេចនាគដែលជាសត្វមានអំណាចវេទមន្តនៃការក្រឡាខ្លួនទៅជាមនុស្សបានដូចគ្នាគួរផ្សំនឹងការប្រណាំងប្រជែងនៅក្នុងរឿងនេះស្ដេចគ្រុឌបានប្រកាសសង្គ្រាមប្រយុទ្ធនឹងស្ដេចនាគយ៉ាងខ្លាំងក្លាតែភាពវៃឆ្លាតរបស់ស្ដេចនាគធ្វើឲ្យសង្គ្រាមមួយនេះមិនអាចនឹងចាញ់ឈ្នះឡើយក្រោយមកមានក្រុមតាបសដែលគាំទ្រពួកគ្រុឌបានបង្ហើបឲ្យដឹងអំពីចំណុចខ្សោយរបស់សត្វនាគប្រាប់ទៅពួកគ្រុឌដែលបានបង្រៀនពួកគ្រុឌអំពីរបៀបដើម្បីចាត់ការស្ដេចនាគដោយខំកន្ទុយហើយបង្ខំឲ្យក្អួតចេញនៅដុំភ្លើងគុជនាគនោះធ្វើឲ្យពួកនាគហត់នឿយនិងអស់អំណាចនៃដុំគុជភ្លើងនោះពួកគ្រុឌបានចាប់ក្បាលពួកនាគនិងសម្លាប់ចោលហើយទំពាស៊ីជាអាហារក្រោយពីពួកនាគដឹងខ្លួនថាមិនអាចប្រយុទ្ធឈ្នះពួកគ្រុឌបានពួកនាគក៏ទៅសុំជំនួយពីព្រះវិស្ណុក៏ស្នើឲ្យមានការផ្អាកប្រយុទ្ធនិងព្រមព្រៀងគ្នារវាងស្ដេចគ្រុឌនិងស្ដេចនាគក្រោយមកព្រះវិស្ណុសន្យាថានឹងឲ្យមនុស្សលោកដាក់តាំងរូបស្ដេចគ្រុឌនៅក្នុងស្ថានភាពល្អគ្មានគូប្រៀបមួយគឺនៅតាមផ្នែកខាងលើសសរស្ដំនៃដំណាក់ព្រះវិហារវត្តអារាមនិងតាមលំនៅឋាននានាទោះជាយ៉ាងណាព្រះវិស្ណុក៏ចង់ឲ្យស្ដេចគ្រុឌធ្វើជាយានជំនិះរបស់ខ្លួនក្នុងការព្រមព្រៀងនេះដែរស្ដេចគ្រុឌក៏យល់ព្រមធ្វើជាយានជំនិះរបស់ព្រះវិស្ណុរហូតមកដល់សពថ្ងៃនេះចុងក្រោយពពួកគ្រុឌស្ថិតក្នុងចំណោមដែលត្រូវបានតែងតាំងដើម្បីការពារភ្នំព្រះសុមេរុនិងលំហអាកាសពីការវាយប្រហាររបស់ពួកអសុរាចំណែកស្ដេចនាគត្រូវបានព្រមព្រៀងដើម្បីបង្អុរភ្លៀងដល់មនុស្សលោកក្នុងទ្វីបទាំង4រហូតមកដល់សពថ្ងៃនេះដូច្នេះហើយបានជាគេឃើញរូបសត្វគ្រុឌតែងតែនៅពីលើរូបសត្វនាគនៅតាមព្រះវិហារវត្តអារាមសំណង់ជាកន្លែងកម្សាន្តនិងនៅតាមលំនៅគេហដ្ឋានធំរហូតមកដល់សពថ្ងៃនេះរឿងប្រវត្តិស្ដេចនាគនិងគ្រុឌ
សូមចប់តែត្រឹមប៉ុណ្ណេះសូមអនុមោទនា